នាងខ្ញុំក៏សូមជម្រាបជូនផងដែរថាគូទី1ដែលនឹងត្រូវមកអង្រួនវេទិកាអ្នកបន្តវេនគឺជាបេក្ខជនដែលបានឆ្លងផុតវគ្គឡាយសូជុំទី3ហើយពួកគាត់ទាំងពីររូបនឹងមកប្រកួតដើម្បីមានឱកាសឆ្លងចូលទៅកាន់វគ្គផ្ដាច់ព្រ័ត្រដើម្បីដណ្ដើមជ័យលាភីអ្នកបន្តវេនរដូវកាលទី6ខ្ញុំបាទសូមជម្រាបជូនផងដែរថាគូទី1នឹងប្រកួតលើប្រធានបទការរៀនបណ្ដាអនុវត្តបណ្ដាជីវវិទ្យាសាស្ត្រល្អបំផុតជួយយុវជនឲ្យទទួលជោគជ័យនៅក្នុងជីវិតជាបន្តនាងខ្ញុំក៏ចង់សួរទៅកាន់សិក្ខាកាមដឹងថាគូទី1របស់យើងមកពីខេត្តគូទី1របស់យើងមកពីខេត្តណាខ្លះអត់អូខេអញ្ចឹងនាងខ្ញុំក៏សូមប្រហែលបន្តិចគូទី1គឺមកពីខេត្តសៀមរាបប៉ះជាមួយនឹងបេក្ខនារីដែលមកពីខេត្តព្រៃវែងផងដែរចាជាដូច្នេះជាដំបូងនាងខ្ញុំសូមស្វាគមន៍បេក្ខនារីមុតសាលីនមានលេខសម្គាល់ហ1មកពីវិទ្យាល័យក្រឡែងខេត្តសៀមរាបឡើងមកកាន់វេទិកាបាទអរគុណបងស្រីមុសលីសូមអរគុណតាមសម្រួលអរិយាបាទបាទជំរាបសួរដែរជាមួយនឹងអបិជនផងបាទសូមវិញគឺប្រកួតហ្វូទី1បងស្រីមុសលីណាចាំបងប្អូនអរគុណបានដឹងអត់ថាបេក្ខជនដែលមកប្រកួតជាមួយនឹងបងអូនសលីគាត់ឈ្មោះអីគេដែរអូខេបាទជាបន្តខ្ញុំបាទសូមស្វាគមន៍បេក្ខនារីព្រំសវណ្ណដែលមានលេខសម្គាល់ហ2មកពីវិទ្យាល័យមេសាងខេត្តព្រៃវែងឡាមកាន់វេទិកាបាទអរគុណបងព្រំសវណ្ណសូមអរមេត្តាសម្រួលអរិយាបថអូខេចង់មុននឹងចាប់ផ្ដើមរបៀបវារៈបន្តនេះខ្ញុំក៏សូមសំលេងស្រ័យគនត្រូលទៅកាន់បេក្ខជនទាំងពីររូបនៅពេលដែលខ្ញុំស្រ័យថាសៀមរាបសូមបងប្អូនខេត្តសៀមរាបស្រ័យថាមុតសាលីនទទួលបានបន្តទៀតនៅពេលដែលនេះខ្ញុំស្រ័យថាបេក្ខនារីព្រំសវណ្ណសូមបងប្អូនដែលជាអ្នកគនត្រូលរបស់សវណ្ណស្រ័យថាខេត្តព្រៃវែងអូខេអញ្ចឹងនេះខ្ញុំសូមស្រ័យខេត្តសៀមរាបសៀមរាបអូខេអូខេវ៉ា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 អូខេតោះបន្តទៀតបន្តទៀតនឹងខ្ញុំស្រ័យថាព្រៃវែងបងប្អូនស្រ័យថាព្រំសវណ្ណខេត្តព្រៃវែងវ៉ាខេត្តព្រៃវែងអូខេអូខេឃើញថាក្រាន់ដែរសំឡេងរបស់អង្គសិក្ខាកាមគឺមានថារំជួលចិត្តខ្លាំងមែនតើចាជារបៀបវារៈបន្តទៀតដើម្បីឲ្យកាន់តែមានភាពសុក្រិតភាពនិងមានដំណាភាពចំពោះបេក្ខជនទាំងពីររូបនាងខ្ញុំក៏សូមប្រកាសអំពីលក្ខខណ្ឌនៅក្នុងការដាក់ពិន្ទុដែលមានដូចខាងក្រោម1ពិន្ទុពីគណៈកម្មការទាំង5រូបមានចំនួន 70% និង 30% ពីទស្សនិកជនក៏ដូចជាទស្សនិកសិក្ខាកម្មដែលមានវត្តមាននៅក្នុងទីនេះផងដែរបាទបន្ទាប់ទៅនេះខ្ញុំបាទក៏សូមអនុញ្ញាតឲ្យបងប្អូនទាំងពីររូបបានធ្វើការណែនាំខ្លួនសារជាថ្មីម្ដងទៀតជូនទៅកាន់គណៈកម្មការនិងទស្សនិកជនរបស់យើងដូច្នេះខ្ញុំបាទសូមចាប់ដើមពីបងអូនសាលីងអូខេ
ខ្ញុំបាទធំនៃខ្ញុំសូមគោរពជម្រាបសួរដល់គណៈកម្មាធិការជាទីគោរពសូមគោរពគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពនិងសូមគោរពជម្រាបសួរដល់លោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សទាំងអស់ដែលកំពុងតែមានវត្តមាននៅទីនេះជាទីមេត្រីផងដែរនាងខ្ញុំឈ្មោះមុតសាលីងគឺជាសិស្សថ្នាក់ទី 12A រៀននៅសាលាវិទ្យាល័យកលាញ់ក្នុងខេត្តសៀមរាបហើយថ្ងៃនេះខ្ញុំពិតជាមានសេចក្តីរំភើបមែនទែនដែលបានជួបមកដល់វគ្គsemi final នេះហើយនឹងឡើងមកធ្វើការបកស្រាយទៅលើប្រធានបទមួយដែលបានលើកឡើងថាការរៀនបណ្ដើរអនុវត្តបណ្ដើរគឺជាវិធីសាស្ត្រដ៏ល្អបំផុតជួយឲ្យយុវជនទទួលបាននូវភាពជោគជ័យក្នុងជីវិតហើយខ្ញុំក៏មានលេខសម្គាល់ហោមួយបើសិនជាពុកម៉ែបងប្អូនទោះបីជា fan ក្តីក៏មិនមែនជា fan ក្តីដែលមានវត្តមាននៅទីនេះបើសិនជាពេញចិត្តមកកាន់រូបខ្ញុំសូមកុំភ្លេចជួយ vote ទៅកាន់លេខរៀងទីហោមួយផងដែរសូមអរគុណចា៎បាទអរគុណបងសាលេងបាទជាបន្តខ្ញុំសូមអនុញ្ញាតឲ្យបងស្រីសាវ៉ាន់ធ្វើការណែនាំខ្លួនជាបន្តបាទសូមគ្រប់អញ្ជើញជាគ្រប់អ្នកខ្ញុំសូមគោរពនឹងជម្រាបសួរទៅដល់គណៈធិបតីបងប្អូនគណៈកម្មការក៏ដូចជាទស្សនិកជនទាំងអស់គ្នាជាទីមេត្រីនាងខ្ញុំឈ្មោះគុំសវណ្ណជាសិស្សថ្នាក់ទី 12A មកពីវិទ្យាល័យមេសានិងជាអតីតសិស្សមួយរូបមកពីវិទ្យាល័យហ៊ុនសែនអង្គរសនៃខេត្តត្រីវែងហើយក៏ត្រូវជាបេក្ខជនមួយរូបនៅក្នុងកម្មវិធីប្រកួតប្រជែងយុវជនអ្នកបន្តវេននារដូវកាលទី6ដែលមានលក្ខសម្គាល់ហ2ចា៎បាទសូមអរគុណពូស្រីគុំសវណ្ណក្រោយពីអង្គវេទិកាទាំងមូលបានស្គាល់ពីសមត្ថភាពរបស់បេក្ខជនទាំងពីររួចហើយគណៈពេលនេះផងដែរខ្ញុំបាទសូមប្រកាសនៅនីតិវិធីប្រកួតនិងការកំណត់ពេលវេលាដែលការប្រកួតប្រជែងរបស់យើងបែងចែកជា3ដំណាក់កាលសំខាន់សំខាន់ដូចជាដំណាក់កាលទី1បកស្រាយប្រធានបទបេក្ខជនទាំងពីរមានរយៈពេល5នាទីក្នុងម្នាក់សម្រាប់បកស្រាយប្រធានបទដំណាក់កាលទី2វគ្គសំណួរចម្លើយពីគណៈកម្មការក្នុងវគ្គនេះបេក្ខជនទាំងពីរត្រូវឆ្លើយសំណួរពីគណៈកម្មការដោយគណៈកម្មការម្នាក់នឹងចោទសំណួរមួយសំណួរទៅកាន់បេក្ខជនទាំងពីររូបបេក្ខជនទាំងពីររូបមានរយៈពេល90វិនាទីក្នុងការឆ្លើយនឹងចម្លើយនឹងការឆ្លើយនឹងសំណួរពីគណៈកម្មការចំណែកសិក្ខាកាមដែលមានវត្តមាននៅទីនេះផ្ទាល់ក៏មានឱកាសក្នុងការចោទជាសំណួរសួរទៅកាន់បេក្ខជនទាំងពីររូបផងដែរនឹងចុងក្រោយបេក្ខជនទាំងពីរនាក់ត្រូវសួរសំណួរទៅគ្នាវិញម្នាក់ម្ដងបាទឥឡូវនេះយើងឈានចូលមកដល់ដំណាក់កាលទី3ដំណាក់កាលសរុបសេចក្តីដោយដំណាក់កាលសរុបសេចក្តីនេះបេក្ខជនទាំងពីរនោះមានរយៈពេល2នាទីក្នុងការសរុបខ្លឹមសារប្រធានបទនិងសំណុំពរទៅកាន់ទស្សនិកជនរបស់ខ្លួនចាសជាបន្តទៅទៀតនឹងខ្ញុំក៏សូមប្រកាសនៅការកំណត់នៅសំឡេងកណ្ដឹងដែលត្រូវបានបែងចែកចេញជា3ដងសំខាន់សំខាន់ដូចខាងក្រោមសំឡេងកណ្ដឹងលើកទី1ចំនួន1ដងមានន័យថាចាប់ផ្ដើមសំឡេងកណ្ដឹងលើកទី2ចំនួន1ដងមានន័យថាសល់1នាទីសំឡេងកណ្ដឹងលើកទី3ចំនួន2ដងមានន័យថាអស់ម៉ោងបាទសូមអរគុណដូច្នេះខ្ញុំជឿជាក់ថាបងប្អូនទាំងពីររូបច្បាស់ជាយល់ជាមួយនឹងលក្ខខណ្ឌនៃកម្មវិធីយើងហើយមែនទេបាទអូខេអរគុណបាទគណៈពេលនេះយើងនឹងឈានចូលទៅដល់ការប្រកួតដំណាក់កាលទី1ដូច្នេះសូមគោរពអញ្ជើញបេក្ខនារីមុតសលេងមកពីវិទ្យាល័យក្រឡាញ់ខេត្តសៀមរាបដើម្បីធ្វើការបកស្រាយប្រធានបទដែលបងអូនមានរយៈពេល5នាទីក្នុងការបកស្រាយបាទសូមគោរពអញ្ជើញអូខេដូច្នេះមុននឹងសលេងបកស្រាយពីនំបាត់បងប្អូនទាំងគ្នាសូមសំលេងលើកទៅចិត្តបងអូនសលេងវិញមកបាទដូចដួលបងអូនចាបងអូខេដូច្នេះកម្មវិធីរបស់យើងនឹងឈានជើងមកដល់សូមចាប់ផ្ដើម
ចំណេះជាស្ពានជាយានមាសប្រាក់ការចេះជាច្បាស់គឺជាកូនសោតដ៏មានសក្តានុពលក្នុងការចាក់ទម្លុះនៅឃ្លាំងដឹកទុកនៅភាពលំបាកនិងធ្វើឲ្យយុវជនកាន់តែយល់ដឹងច្បាស់នូវអ្វីដែលពួកគេកំពុងតែសិក្សារៀនសូត្រការរៀនគឺជាការយល់ដឹងអំពីអ្វីដែលពួកយើងត្រូវតែចេះមុនទៅពេលដែលយើងកើតមកគឺយើងត្រូវតែរៀនពេលខ្លះយើងចាប់ផ្ដើមកើតមកគឺយើងរៀនជាមួយម៉ាក់ប៉ារៀនជាមួយគ្រូបង្រៀនអីចឹងទៅនឹងគឺជាវិធីសាស្ត្រក្នុងការស្ថាបព្រោះចំណេះដឹងដើម្បីឲ្យអាចយើងមានចំណេះដឹងក្នុងការកសាងអនាគតទៅថ្ងៃខាងមុខទៀតអញ្ចឹងតើបានជាមានប្រធានបទមួយលើកឡើងថាការរៀនបន្តអនុវត្តបន្តគឺជាវិធីសាស្ត្រមួយដ៏ល្អបំផុតជួយឲ្យយុវជនទទួលបានភាពជោគជ័យក្នុងជីវិតអង្គវេទិកាទាំងមូលជាទីគោរពតើប្រធានបទខាងលើចង់បង្កប់នៅអត្តន័យខ្លីខ្លឹមខ្លាំងយ៉ាងដូចម្តេចខ្លះដើម្បីសម្រួលដល់ការបកស្រាយកែគំនិតទៅលើប្រធានបទដែលកំពុងតែក្តៅគគុកទុកទៅលើអត្តន័យនិងជាសក្ខីនៃគ្រឹះដ៏រឹងមាំអនុញ្ញាតឲ្យរុញនាងខ្ញុំពំដំទៅពាក្យគន្លឹះមួយចំនួនមកធ្វើការបកស្រាយជាមុនសិនចំពោះពាក្យយុវជនគឺជាជនប្រុសស្រីទាំងឡាយណាដែលមានអាយុចន្លោះពី15ឆ្នាំទៅ30ឆ្នាំនៅលីវឬរៀបការរួចមានសញ្ជាតិជាខ្មែរនេះបើយកទៅតាមគោលនយោបាយជាស្ដីអំពីការអភិវឌ្ឍយុវជននៅកម្ពុជាព្រះអភិការរៀនគឺជាការសិក្សាដើម្បីទទួលបាននៅវិជាសម្បទាបំនិនសម្បទានិងចរិយាសម្បទានេះបើយងទៅតាមចក្ខុវិស័យរបស់លោកវិជ្ជមន្តគុជមីងលីព្រះអភិការអនុវត្តគឺជាការធ្វើតាមការប្រព្រឹត្តតាមជាដើមនេះបើយងទៅតាមវចនានុក្រមខ្មែររបស់សម្តេចព្រះសង្ឃគ្រីជូណេតព្រះអភិការរៀបពាក្យជោគជ័យគឺជាជ័យជំនះទៅលើកិច្ចការអ្វីមួយដែលយើងបានធ្វើនេះបើយើងទៅតាមសិភៅភាសាខ្មែរថ្នាក់ទី7ដែលស្ថិតនៅទំព័រទី205ដូចនេះប្រធានមានន័យសេចក្តីជារួមថាជនប្រុសស្រីទាំងឡាយណាដែលមានអាយុចន្លោះពី15ឆ្នាំទៅ30ឆ្នាំត្រូវតែមានគំនិតក្នុងការស្វែងរកនៅវិជាសម្បទាបំនិនសម្បទានិងចរិយាសម្បទាដើម្បីធ្វើតាមនិងប្រព្រឹត្តតាមនិងអាចស្វែងរកនៅនិន្នាការក្នុងការប្រកបការងារនិងកាន់តែយល់ដឹងច្បាស់នៅអ្វីដែលខ្លួនឯងកំពុងតែធ្វើដែលជាយន្តការដ៏មានប្រសិទ្ធភាពក្នុងការធ្វើឲ្យជីវិតរបស់ពួកគេទទួលបាននូវនិរន្តរភាពនាពេលអនាគតអង្គវេទិកាទាំងមួយជាទីគោរពដឹងទេថាចៃជំនះកើតឡើងទៅបានគឺអាស្រ័យទៅលើបុគ្គលខ្លួនឯងជាអ្នកបង្កើតវាគឺជាកម្មចម្ដៅមួយដ៏អស្ចារ្យក្នុងការធ្វើឲ្យយុវជនទទួលស្គាល់ក៏ដូចជាអាចដឹងអំពីសមត្ថភាពនិងទេពកោសល្យរបស់ខ្លួននៅក្នុងជីវិតបានដើម្បីធ្វើការបកស្រាយទៅលើប្រធានបទខាងលើឲ្យរលូនលែងរលាក់អនុញ្ញាតរុញនាងខ្ញុំលើកឡើងទៅតិលហិកចំនួន3មកគ្រប់គ្រងទៅលើប្រធានបទខាងលើដែលតិលហិកទី1នោះគឺយុវជនត្រូវតែពង្រឹងចំណេះដឹងទូទៅដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍឥតឈប់ឈររៀនចេះរៀនជាប់រៀនពូកែរៀនល្អហូរហែរៀនជាគំរូរៀនតុករៀនដាក់រៀនគុណគូរៀនជាគំរូក្នុងសង្គមសាលារៀនគឺជាកន្លែងសាបព្រោះនៅចំណេះដឹងបំពេញនឹងចរិយាធម៌ដល់សិស្សសាមញ្ញសិស្សគ្រប់រូបឲ្យពួកគាត់ទទួលបាននៅចំណេះដឹងហើយចំណេះដឹងទៀតសតគឺគាត់អាចចូលទៅដើម្បីធ្វើការអភិវឌ្ឍសមត្ថភាពខ្លួនឯងនិងអាចទទួលបាននៅចំណេះដឹងមួយក្នុងការស្វែងរកភាពពិតប្រាកដឲ្យពួកគាត់កាន់តែមានសមត្ថភាពក្នុងការប្រកួតប្រជែងនៅក្នុងសតវត្សទី21ឬក៏នាយុគសម័យបដិវត្តឧស្សាហកម្ម 4.0 នេះនេះបើយោងទៅតាមសិភៅបំនិនជីវិតតាមមូលដ្ឋានក៏បានសរបញ្ជាក់ឲ្យឃើញអំពីបំនិនមូលដ្ឋានដែលរួមមានដូចជាបំនិនបរិវិជាជីវៈបំនិនត្រេះរិះពិចារណាគុណតម្លៃផ្ទាល់ខ្លួននិងការអនុវត្តសមត្ថភាពប្រកបទៅដោយសិជីវធម៌ផងដែរចូលដល់តិលហិកទី2នោះគឺការដាំពន្លកនៅក្នុងថ្នាក់អាដាមសិក្សាគឺជាយន្តការដ៏មានប្រសិទ្ធភាពក្នុងការធ្វើឲ្យយុវជនសម្រេចបាននូវមាគ៌ានិងឆ្ពោះទៅរកជំនាញពិតប្រាកដនៅក្នុងជីវិតការរៀននៅក្នុងថ្នាក់អាដាមសិក្សាគឺជាការចាប់ចូលជំនាញមួយដ៏អស្ចារ្យក្នុងការកែប្រែសមត្ថភាពរបស់ពួកគេឲ្យកាន់តែទទួលនូវបានភាពរីកចម្រើនលើពីនេះទៅទៀតការរៀននៅថ្នាក់អាដាមសិក្សាគឺជាការតម្រូវឲ្យពួកគេយល់
ដឹងឲ្យកាន់តែច្បាស់អំពីការអនុវត្តជាក់ស្ដែងនៅអ្វីអ្វីដែលពួកគេបានរៀនការចាប់ជំនាញនេះទៀតសោះក៏មានខ្លឹមសារសំខាន់ក្នុងការអនុវត្តដូចគ្នានេះបើយកទៅតាមសន្និរកថារបស់លោកគ្រូបណ្ឌិតអមសេងបារាដែលជាម្ចាស់ស្ថាបនិកនៃកម្មវិធីនេះបន្តវេលោកគ្រូបានលើកឡើងថារៀនហើយមិនអនុវត្តគឺស្មើនឹងមិនទទួលបានផលដូច្នេះហើយការរៀននៅសាកលវិទ្យាល័យគឺត្រូវផ្ដោតសំខាន់បំផុតគឺឲ្យពួកគាត់មាននូវការអនុវត្តជាក់ស្ដែងទើបគាត់ទទួលបានសមិទ្ធផលមួយដ៏អស្ចារ្យក្នុងជីវិតចូលដល់តក្កល័យកទី3នោះគឺវិសាលភាពនៃការអប់រំរបស់យុវជនគឺធ្វើឲ្យប្រទេសជាតិទទួលបាននូវកិត្តិយសរូបភាពរីកចម្រើនប្រទេសជាតិមួយដែលខ្លាំងគឺអាស្រ័យទៅលើធនធានមនុស្សដែលខ្លាំងកាលណាពួកគាត់មានចំណេះដឹងមានជំនាញបំពេញវិជ្ជាជីវៈក្នុងខ្លួនគឺពួកគាត់អាចមានសមត្ថភាពក្នុងការកសាងដើម្បីបង្កើតជាអ្វីៗគ្រប់បែបយ៉ាងនិងជួយឲ្យសេដ្ឋកិច្ចរបស់គាត់កាន់តែមានភាពរីកចម្រើនតាមរយៈខ្លួនឯងក៏ដូចជាតាមរយៈការផ្សព្វផ្សាយនៅអ្វីៗគ្រប់បែបយ៉ាងដែលប្រទេសកម្ពុជាមានទៅលើឆាកអន្តរជាតិនិងធ្វើឲ្យប្រទេសជាតិកាន់តែទទួលបាននូវភាពរីកចម្រើនតទៅមុខទៀតឲ្យស្របទៅតាមគោលនយោបាយរបស់ថ្នាក់ដឹកនាំគឺចង់ឃើញប្រទេសកម្ពុជាក្លាយទៅជាប្រទេសអ្នកមានចំណូលកម្រិតមធ្យមនៅក្នុងឆ្នាំ2030និងក្លាយទៅជាប្រទេសអ្នកមាននៅក្នុងឆ្នាំ2050 Everything in Brighty Som Ogun សូមអរគុណបងស្រីមុតសលីងសម្រាប់ការប្រារិយាពេលត្រឹមតែ5នាទីធ្វើការបកស្រាយទៅលើប្រធានបទយ៉ាងក្បោះក្បាយជាកិច្ចបន្តទៀតនឹងខ្ញុំក៏សូមអញ្ជើញបេក្ខនារីព្រំសវណ្ណមកពីវិទ្យាល័យមេសាងខេត្តព្រៃវែងដើម្បីបកស្រាយប្រធានបទដែលបងមានរយៈពេល5នាទីក្នុងការបកស្រាយចាសសូមគ្រប់អញ្ជើញបាទអរគុណជាជួមមកដល់បេក្ខនារីព្រំសវណ្ណហើយដូច្នេះបងប្អូនអរគ្នាដែលមកគាំទ្រព្រំសវណ្ណសូមសម្លេងគាំទ្រព្រំសវណ្ណវិញមកអូខេព្រំសវណ្ណបងបានត្រៀមខ្លួនរួចរាល់អូខេចាំបងរួចរាល់ហើយបងដូច្នេះសូមចាប់ដើមព្រេនបណ្ដាអនុវត្តបណ្ដាជាចិន្តាដែលទៅរកភាពជោគជ័យក្នុងជីវិតជាវិធីសាស្ត្រល្អពិតៗជួយឲ្យជីវិតល្អប្រសើរស្មានពេលអង្គវេទិកាទាំងមូលអាស្រ័យហើយដូចនេះហើយមានគិមានប្រធានបទមួយបានលើកឡើងថាការរៀនបណ្ដាអនុវត្តបណ្ដាជាវិធីសាស្ត្រល្អបំផុតជួយឲ្យយុវជនទទួលបាននូវភាពជោគជ័យក្នុងជីវិតតែការរៀនបណ្ដាអនុវត្តបណ្ដាជាវិធីសាស្ត្រល្អបំផុតជួយឲ្យយុវជនទទួលបាននូវភាពជោគជ័យក្នុងជីវិតយ៉ាងដូចនេះទៅដើម្បីជាស្ពានឈានទៅដល់ការបោះស្រាយបំភ្លឺនៃអត្ថន័យនៃប្រធានបទខាងលើឲ្យកាន់តែស៊ីជម្រៅអញ្ញាតឲ្យរូបនេះខ្ញុំបញ្យល់នៃពាក្យនិងកន្សោមពាក្យមួយចំនួនជាមុនសិនកន្សោមពាក្យការរៀនបណ្ដាអនុវត្តបណ្ដាគឺជាការអភិវឌ្ឍចំណេះជំនាញពេញលេញសម្រាប់យកទៅអនុវត្តជាក់ស្ដែងឲ្យមានប្រសិទ្ធភាពរីឯពាក្យថាយុវជនគឺសំដៅទៅលើជនប្រុសស្រីដែលមានអាយុចាប់ពី15ឆ្នាំដល់30ឆ្នាំចំណែកឯកន្សោមពាក្យភាពជោគជ័យក្នុងជីវិតគឺជាការទទួលបាននៅលទ្ធផលសម្រាប់ក្នុងជីវិតរស់នៅប្រចាំថ្ងៃជារួមមកប្រធានបទខាងលើមានអត្ថន័យជារួមថាការអភិវឌ្ឍចំណេះជំនាញពេញលេញសម្រាប់យកមកអនុវត្តជាក់ស្ដែងឲ្យមានប្រសិទ្ធភាពគឺជាវិធីសាស្ត្រល្អបំផុតដែលជួយឲ្យយុវជនទទួលបាននៅលទ្ធផលសម្រាប់ក្នុងជីវិតរស់នៅប្រចាំថ្ងៃជាការពិតណាស់ការរៀនបណ្ដាអនុវត្តបណ្ដាគឺជាវិធីសាស្ត្រដ៏ល្អបំផុតជួយឲ្យយុវជនទទួលបាននៅការរីកចម្រើននៅក្នុងជីវិតតាមរយៈការទទួលបានទាំងប្រាក់ចំណូលជំនាញក៏ដូចជាជួយឲ្យយុវជនយកកាន់តែច្បាស់អំពីមេរៀនដែលវាគឺជាការដោះស្រាយបញ្ហានឹងទីមខ្លួនសម្រាប់ទីផ្សារនៅថ្ងៃអនាគតអ្នកខ្ញុំសូមលើកយកនៅតែលហេកោចំនួន3សម្រាប់យកមកធ្វើការបកស្រាយដែលតែលហេកោទី1គឺការរៀនបណ្ដាអនុវត្តបណ្ដាជាវិធីសាស្ត្រល្អបំផុតដែលជួយឲ្យយុវជនបង្កើននូវចំណេះដឹងតែការរៀនបណ្ដាអនុវត្តបណ្ដាជួយបង្កើនចំណេះដឹងយ៉ាងដូចនេះទៅ
វេទិកាទាំងមូលតាមរយៈការរៀនបណ្ដាអនុវត្តបណ្ដាបានជួយឲ្យយុវជនយល់ដឹងកាន់តែស៊ីជម្រៅបន្ថែមទៀតពីមេរៀនដឹងពីវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាដឹងពីវិធីសាស្ត្រនៅក្នុងការធ្វើឲ្យអាជីវកម្មក៏ដូចជាមុខជំនាញមុខរបររបស់គាត់ទៅថ្ងៃអនាគតទទួលបាននូវភាពជោគជ័យដោយមើលឃើញបែបនេះហើយតើគោលការណ៍អប់រំសហសតវត្សថ្មីរបស់ក្រសួងអប់រំយុវជននិងកីឡាដែលមានឈ្មោះថាចតស្តង់ដែលមានសសរស្តង់ធំៗចំនួន4គឺរៀនដើម្បីចំណេះដឹងរៀនដើម្បីចំណេះធ្វើរៀនដើម្បីមានសារធម៌ល្អនិងទី4គឺរៀនដើម្បីចេះរួមរស់នៅជាមួយគ្នាដែលនេះគឺស្របទៅនឹងបំណងសតវត្សទី21របស់ក្រសួងអប់រំយុវជននិងកីឡាតែឡៃកោទី2ការរៀនបណ្ដាអនុវត្តបណ្ដាជួយបង្កើនជំនាញតែការរៀនបណ្ដាអនុវត្តបណ្ដាជួយបង្កើនជំនាញយ៉ាងដូចនេះទៅអង្គវេទិកាទាំងមូលតាមរយៈការរៀនបណ្ដាអនុវត្តបណ្ដាធ្វើឲ្យយុវជនមានជំនាញកាន់តែច្បាស់មានបទពិសោធន៍កាន់តែស៊ីជម្រៅដឹងពីវិធីសាស្ត្រនៅក្នុងការធ្វើការងារផ្សេងៗមិនថាការងារសង្គមឬក៏ការងារផ្សេងៗឡើយពួកគាត់មានទំនួលខុសត្រូវខ្ពស់ក៏ដូចជាអាចធ្វើឲ្យអាជីវកម្មរបស់គាត់ទទួលបាននូវជោគជ័យប្រសិនបើថ្ងៃណាមួយគាត់រៀនបញ្ចប់ការសិក្សានៅថ្នាក់វិទ្យាល័យក៏ដូចជាថ្នាក់ឧត្តមសិក្សានោះពួកគាត់នឹងមានសមត្ថភាពពេញលេញនៅក្នុងការកសាងនៅអនាគតរបស់ពួកគាត់ឲ្យកាន់តែប្រសើរឡើងបើយល់ឃើញបែបនេះហើយទៅធ្វើឲ្យលោកគ្រូធំបណ្ឌិតអោមសេងបារាដែលជាស្ថាបនិកនៃវិទ្យាស្ថាន CO បានបង្កើតនៅវិទ្យាស្ថាន CO មកដើម្បីឲ្យយុវជនប្រុសស្រីក៏ដូចជាសិស្សានុសិស្សនិស្សិតមានជំនាញច្បាស់លាស់ទៅលើផ្នែកគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលបានចេញនៅកូការៀនទ្រឹស្ដីចំនួន 20% និងអនុវត្តជាក់ស្ដែងចំនួន 80% ដែលជួយឲ្យយុវជនមានការយល់ដឹងកាន់តែស៊ីជម្រៅទទួលបានទាំងចំណេះដឹងចំណូលក៏ដូចជាជំនាញច្បាស់លាស់សម្រាប់យកទៅអនុវត្តជាក់ស្ដែងនៅក្នុងជីវិតឲ្យមានប្រសិទ្ធភាព Learn by doing something in life មានន័យថាការរៀនបណ្ដាការមានន័យថារៀនដោយធ្វើជោគជ័យក្នុងជីវិតពីស្លោកនេះគឺលើកទឹកចិត្តឲ្យយុវជនមានការយល់ដឹងថាការរៀនសូត្រមិនត្រឹមតែទទួលបានព័ត៌មានប៉ុណ្ណោះទេតែគឺជាការធ្វើឲ្យនៅក្នុងជីវិតរបស់គាត់ទទួលបាននូវភាពជោគជ័យចំពោះចុងក្រោយគឺតែឲ្យកោទី3ការរៀនបណ្ដាអនុវត្តបណ្ដាបានជួយឲ្យយុវជនមានប្រាក់ចំណូលបង្កើនប្រាក់ចំណូលតាមរយៈការរៀនបណ្ដាអនុវត្តបណ្ដាបានធ្វើឲ្យយុវជនទទួលបានប្រាក់ចំណូលសម្រាប់ឧបត្ថម្ភការសិក្សារបស់គាត់កំណត់ទៅលើការចាយវាយរបស់គាត់អាចទទួលបាននៅការដែលចម្រើនផងដែរទោះបីជាគាត់មាននៅជីវភាពក្រីក្រឬក៏ជួបនឹងបញ្ហាលំបាកអ្វីៗក៏ដោយក៏គាត់អាចធ្វើឲ្យការសិក្សារបស់គាត់ទៅមុខបានដែរដោយយល់ឃើញបែបនេះហើយទៅធ្វើឲ្យលោកបណ្ឌិតចောက်ពៅដែលជាបណ្ឌិតនៃរដ្ឋសភាកម្ពុជាគាត់បានមានប្រសាសន៍ថាការរៀនសូត្រគាត់មានប្រសាសន៍ថាមនុស្សដែលរៀនមានចំណេះដឹងចំណេះធ្វើការងារជាក់ស្ដែងឲ្យមាននៅពេលដែលរៀនចប់នៅខ្ល้ายទៅជាប្រវត្តិល្អតែនេះគឺជាវិធីសាស្ត្រដ៏ល្អបំផុតដែលជួយឲ្យយុវជនក៏ដូចជាប្រទេសទាំងមូលមានការរីកចម្រើននិងលូតលាស់នៅខ្ល้ายទៅជាប្រទេសដែលខ្ល้ายទៅជាប្រទេសអ្នកមានរីកចម្រើនទាំងខ្លួនឯងគ្រួសារសង្គមជាតិនិងធ្វើឲ្យអនាគតក៏ដូចជាភាពជោគជ័យទទួលបានយ៉ាងខ្លាំងក្លាផងដែរចាសសូមអរគុណបាទសូមអរគុណទៅកាន់ប៉ុនស្រីព្រំសវណ្ណដែលប្រាយពេល5នាទីបកស្រាយព្រឹត្តិការណ៍នេះយ៉ាងក្បោះក្បាយប៉ុនអាចសម្រួលអាយ៉ាបាទ
ហើយពីបងប្អូនទាំងពីររូបបានការបកស្រាយវិធានប័ត្ររួចហើយក៏ឈានដល់ដំណាក់កាលទី2ដែលជាដំណាក់កាលសំណួរចម្លើយពីគណៈកម្មការដូច្នេះនឹងខ្ញុំក៏សូមគោរពអញ្ជើញគណៈកម្មការទី1កញ្ញាសចន្ទេងក្នុងការចាប់សួរទៅកាន់បេក្ខជនទាំងពីររូបចំនួន1សំណួរចាសសូមគោរពអញ្ជើញចាសសូមអរគុណមុននឹងចោលសួរសំណួរទៅកាន់បងប្អូនសូមជម្រាបសួរគណៈអធិបតីភ្ញៀវកិត្តិយសទាំងអស់ម្ដងទៀតឃើញថាការបកស្រាយរបស់បងប្អូនទាំងពីរនាក់គឺពិតជាស្វាហាប់ហើយបកស្រាយបានក្បោះក្បាយមែនទែនប្រធានបទនេះស្ដាប់ទៅដូចជាឮមកច្រើនហើយរៀនបដាធ្វើការងារបដាហើយក៏មានវាគ្មិនដែលមានឥទ្ធិពលដែលគាត់មានសក្តានុពលនៅក្នុងបណ្ដាញសូសលមីឌាអីគឺគាត់ចែករំលែកច្រើនប៉ុន្តែចំណុចសំខាន់ដែលយើងត្រូវយកមកបង្ហាញនេះដើម្បីតើមួយណាល្អជាងនៅត្រង់ចំណុចថាជួយយុវជនឲ្យទទួលបានភាពជោគជ័យក្នុងជីវិតកន្លែងណានេះជាចំណុចសំខាន់អញ្ចឹងមុននឹងសួរសំណួរក៏ជាការក្រានរំលឹកទៅដល់បេក្ខជនទាំងពីររូបផងដែរគឺយើងផ្ដោតទៅលើចំណុចសំខាន់នេះដើម្បីឲ្យការបកស្រាយរបស់យើងចំបញ្ហាចំគោលដៅដែលទស្សនិកជនចង់បានអញ្ចឹងសំណួររបស់ខ្ញុំចង់សួរទៅកាន់បងប្អូនទាំងពីរនាក់ដោយសារការរៀនបណ្ដាអនុវត្តការងារបណ្ដានេះជាច្រើនយើងតែងតែលើនៅក្នុងជីវិតជានិស្សិតប៉ុន្តែក៏មានបងប្អូនមួយចំនួននៅក្នុងថ្នាក់វិទ្យាល័យក៏គាត់បានចូលអនុវត្តការងារតាមរយៈការស្ម័គ្រចិត្តផងដែរអញ្ចឹងចង់សួរសំណួរបើក្បាលដំបូងនេះចង់សួរថានៅទីនេះក៏មានអាណាព្យាបាលដែរអាណាព្យាបាលគាត់មានទស្សនៈលើកឡើងតាក់ទងទៅនឹងការបារម្ភកូនគាត់ក៏ចង់ឲ្យកូនគាត់ផ្ដោតទៅរៀនតែមុខទេអញ្ចឹងរឿងលុយរឿងអីគឺគាត់ជាអ្នកពុតគង់គាត់អត់ចង់ឲ្យទៅវឹកហាត់ការងារឬក៏ទៅអនុវត្តការងារទេផ្ដោតទៅលើរឿងរៀនទៅចុះបងយល់ថាការលើកឡើងទស្សនៈនេះបងយល់យ៉ាងណាដែរហើយតើវាអាចប៉ះពាល់ទៅដល់អនាគតរបស់កូនអត់ហើយប៉ះពាល់បែបណាខ្លះអរគុណចាសសូមអរគុណកញ្ញាសុចន្ទដេងសម្រាប់ការចោទសួរសំណួរទៅកាន់បេក្ខជនទាំងពីររូបជាដំបូងនឹងខ្ញុំក៏សូមអញ្ជើញបេក្ខនារីព្រំសវណ្ណដើម្បីឡើងមើលកាន់វេទិកាធ្វើការឆ្លើយតបជាមួយនឹងសំណួរទី1នេះផងដែរចាសសូមអញ្ជើញជាសូមអរគុណបងសម្រាប់សំណួរការយកឃើញទស្សនៈបែបនេះរបស់អាណាព្យាបាលគឺជាធ្វើឲ្យមានការប៉ះពាល់ទៅដល់អនាគតរបស់កូនៗខ្លាំងមែនទែនពីព្រោះថាការរៀនបណ្ដាអនុវត្តបណ្ដានៃការយកឃើញរបស់គាត់ហ្នឹងគឺគាត់ខ្លាចកូនៗមានការលឿនហត់ក៏ដូចជាបែងចែកពេលវេលាមិនបានត្រឹមត្រូវអញ្ចឹងវាអាចប៉ះពាល់ទៅដល់កូនឬក៏ដូចជាយុវជនបែបណាទៅគឺពីពិតជាធ្វើឲ្យប៉ះពាល់ខ្លាំងមែនតើដូចជានៅពេលដែលគាត់រៀនចប់នោះគាត់នឹងធ្វើនោះគាត់នឹងមិនអាចមានចំណេះជំនាញច្បាស់លាស់នៅក្នុងការយកទៅអនុវត្តជាក់ស្ដែងទេពីព្រោះថាពេលខ្លះគឺការរៀនទ្រឹស្ដីនិងការអនុវត្តវាខុសគ្នាផ្ទុយស្រឡះពីគ្នាពីព្រោះថាយើងបានតែរៀនទ្រឹស្ដីនោះយើងមិនមានបទពិសោធន៍នៅក្នុងការធ្វើការងារជាក់ស្ដែងវាអត់មានវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងទេនោះធ្វើឲ្យនៅពេលដែលគាត់រៀនចប់អាចនឹងធ្វើឲ្យគាត់អត់មានចំណេះជំនាញច្បាស់លាស់ទេគាត់ចេះតែទ្រឹស្ដីយកទៅបើកអាជីវកម្មឬក៏ទៅដាក់ពាក្យនៅកន្លែងធ្វើការងារផ្សេងផ្សេងពីច្រាស់គឺគាត់ទៅទូកគេចង់បាននៅបទពិសោធន៍អញ្ចឹងហើយគឺវាមានការប៉ះពាល់បើសិនតើគាត់បើកអាជីវកម្មឬក៏បើកមុខរបររកស៊ីផ្សេងផ្សេងគឺងាយនៅក្នុងការដួលរលំផងដែរចាសសូមអរគុណបាទអរគុណបងព្រំសវណ្ណដែលបានឆ្លើយតបជំនួយពីគណៈកម្មការសោចចន្ទេងជាបន្តបងប្អូនបងសូមគ្រប់អញ្ជើញអពុនស្រីមុតសលេង
ជាបឋមនៃខ្ញុំសូមគោរពគណៈកម្មការម្ដងទៀតហើយខ្ញុំក៏អ្នកគ្រូបានសួរមកកាន់ខ្ញុំថាធ្លាប់តែឮថាការរៀនបដិលអនុវត្តបដិលហ្នឹងសិស្សនិស្សិតគាត់ជាអ្នកធ្វើមែនអត់ដោយសារតែពួកគាត់ជាសិស្សនិស្សិតពេលដែលគាត់រៀនគឺគាត់ត្រូវការរកការងារធ្វើដើម្បីរកប្រាក់ចំណូលបន្ថែមក្នុងការជួយខ្លួនឯងមិនចាំតែយកលុយពីអាណាព្យាបាលទេអញ្ចឹងតែងតែឮថាសិស្សនិស្សិតគឺជាអ្នកដែលរៀនបដិលធ្វើការងារបដិលហើយដល់ពេលសិស្សយើងធម្មតាដែលរៀននៅថ្នាក់វិទ្យាល័យហ្នឹងគឺជាសិស្សដែលពួកគាត់ក្នុងដូចនេះថាគាត់ volunteer គាត់ស្ម័គ្រចិត្តធ្វើការងារស្ម័គ្រចិត្តជួយសង្គមអីចឹងទៅប៉ុន្តែអាណាព្យាបាលបែរជាគាត់មានផ្នត់គំនិតមួយថាឃើញកូនរបស់ខ្លួនធ្វើការងារច្រើនអញ្ចឹងខ្លាចថាកូនរបស់គាត់នឹងបាន focus ទៅលើការរៀនអញ្ចឹងខ្ញុំគិតថារឿងមួយនឹងវាគឺជារឿងផ្នែកមួយតូចទេផ្ទុយទៅវិញខ្ញុំលើកទឹកចិត្តមិនមែនថាមើលឃើញពីចំណុចមួយដែលអវិជ្ជមានទេប៉ុន្តែបើសិនជាយើងវិភាគទាំងអស់គ្នាទៅការដែលឲ្យកូនប្រឡប់វិស័យក្នុងការសង្គមច្រើនហ្នឹងគឺជារឿងមួយដ៏សំខាន់ពីព្រោះយើងបានធ្វើឲ្យកូនរឹងមាំដោយខ្លួនឯងអញ្ចឹងក្នុងនាមជាអាណាព្យាបាលគួរតែផ្ដល់ឲ្យគាត់ជួយសង្គមទៅផ្ដល់មតិឲ្យកូនជួយសង្គមទៅពីព្រោះកូនគឺជាធនធានចំនួនក្រោយអញ្ចឹងពួកគាត់គឺជាធនធានមួយដែលត្រូវតែបណ្ដុះបណ្ដាលឲ្យខ្លាំងទៅជាយុវជនក្នុងការដឹកនាំប្រទេសជាតិអញ្ចឹងប្រទេសជាតិមួយអាចរីកចម្រើនទៅបានក៏អាស្រ័យទៅលើធនធានមនុស្សអញ្ចឹងកាលណាតែកូនរបស់គាត់ជួយការងារសង្គមចានអញ្ចឹងសង្គមរបស់គាត់នឹងរីកចម្រើនជាក់ជាមិនខានហើយផ្នែកគំនិតរបស់អាណាព្យាបាលនេះទៀតសោតខ្ញុំគិតថាជាផ្នែកគំនិតមួយដែលគួរតែផ្លាស់ប្ដូរចេញព្រោះថាកូនគឺមិនអាចបដិយឲ្យសំណុកស្រកស្រួលមួយជីវិតទេគួរតែឲ្យគាត់រៀនធ្វើអីដែលខ្លួនឯងរៀនយល់ដឹងអំពីសង្គមខាងក្រៅចូលទៅប្រឡូកជីវិតជាមួយនឹងវិស័យអីផ្សេងផ្សេងអាហ្នឹងវាទៅល្អហើយបើរៀនឲ្យគាត់ចេះដើរខ្លួនឯងកុំឲ្យគាត់កុំបរៀនកាត់ដើររហូតអញ្ចឹងឲ្យគាត់រៀនដើរទៅឆ្ងាយឆ្ងាយខ្លួនឯងខ្លះទៅអញ្ចឹងកាលណាតែយើងនាំកាត់ដើររហូតគាត់ប្រកាសជាស្វែងរកភាពជោគជ័យដោយខ្លួនឯងអត់កើតទេអញ្ចឹងគាត់តែខ្លាំងបដូរនៅផ្នែកកំណត់នឹងចេញផ្ទុយទៅវិញលើកទឹកចិត្តកូនឲ្យចូលរួមការងារសង្គមឲ្យបានច្រើនសូមអរគុណចាអរគុណបងស្រីមុតសលេងសម្រាប់ការឆ្លើយតបជាមួយសំណួរសូមបងសំរួលអេរីយ៉ាបាត់ចាសជាបន្តទៀតនេះខ្ញុំក៏សូមគ្រប់អញ្ជើញគណៈកម្មការលោកប៊ុនណេះហេងឡុងធ្វើការចោទមួយសំណួរដើម្បីសួរទៅកាន់បេក្ខជនទាំងពីររូបផងដែរចាសសូមគ្រប់អញ្ជើញបាទសូមអរគុណអឹមស៊ីក៏ដូចជាសូមគ្រប់ទៅដល់គណៈអធិបតីនិងអង្គវិធិទាំងមូលអញ្ចឹងបងចាប់អារម្មណ៍ឃើញបងប្អូនទាំងពីរអ្នកមានភាព flexible មែនទែនក្នុងការសួរសំណួរហើយចំពោះសំណួរហ្នឹងគឺបងរត់ប៉តឹងតាំងពីវេឲ្យជុំទី3ឃើញថាសំណួរសុទ្ធតែធ្ងន់ធ្ងរគាត់ថាសំណួរលើកនេះធ្ងន់ទៀតអត់អូខេអញ្ចឹងចំពោះការសួរសំណួរបងអត់ចង់ឲ្យលំអៀងទៅខាងណាមួយអញ្ចឹងបងចាប់អារម្មណ៍ទៅលើសលេងកន្លែងមួយគឺគាត់និយាយទៅលើការដាំពន្លកនៅក្នុងឧត្តមសិក្សាចំពោះសវណ្ណវិញគាត់បានលើកអំពីចាក់សស្ដំនៃការសិក្សាអញ្ចឹងបងសូមឲ្យផ្សារភ្ជាប់សំណួរទាំងពីរនឹងជាមួយគ្នាបងចង់សួរថាតើការដាំពន្លកនៅឧត្តមសិក្សាយ៉ាងដូចម្ដេចដើម្បីឲ្យគោលដៅជីវិតសម្រេចបានជោគជ័យហើយការរៀនបណ្ដាអនុវត្តបណ្ដាជួយជំរុញចាក់សស្ដំទាំង4ឲ្យកាន់តែមានប្រសិទ្ធភាពយ៉ាងដូចម្ដេចបងសូមបញ្ជាក់សំណួរម្ដងទៀតថាតើការដាំពន្លកនៅឧត្តមសិក្សាយ៉ាងដូចម្ដេចដាំជនទទួលបានការសម្រេចគោលដៅជីវិតភាពជោគជ័យហើយការរៀនអនុវត្តការរៀនបណ្ដាអនុវត្តបណ្ដាជួយជំរុញដល់ចាក់ទស្សនំទាំង4ឲ្យមានប្រសិទ្ធភាពយ៉ាងអូខេចឹងអូនទាំងពីរតនទៅបាទតោះបងរីពេតម្ដងទៀតអូខេអញ្ចឹងសំណួរនេះគឺផ្សារភ្ជាប់ចំនួន2ដែលទី1ចង់សួរថាតើការដាំពន្លកនៅឧត្តមសិក្សាយ៉ាងដូចម្ដេចឲ្យយុវជនទទួលបានភាពជោគជ័យនៅក្នុងជីវិតហើយការរៀនបណ្ដាអនុវត្តបណ្ដាជួយជំរុញចាក់ទស្សនំទាំង4ឲ្យកាន់តែមានប្រសិទ្ធភាពយ៉ាងដូចម្ដេចបាទសូមអរគុណដល់គណៈកម្មការលោកបណ្ណាហេងឡុងជាបន្តខ្ញុំបាទក៏សូមប្រកបវេទិកាសំណួរចំណងនេះជួយទៅកាពុនស្រីមុតសលេងសូមគ្រប់អញ្ជើញក
អង្គនបងសម្រាប់សំណួរអញ្ចឹងសំណួររបស់បងចង់សួរមកកាន់ខ្ញុំថាតើយុវជនក៏ត្រូវតែដាំទម្លាប់នៅថ្នាក់ឧត្តមសិក្សាយ៉ាងដូចម្តេចដើម្បីឲ្យសម្រេចបានលទ្ធភាពជោគជ័យក្នុងជីវិតរបស់គាត់អញ្ចឹងការដាំទម្លាប់នៅក្នុងថ្នាក់ឧត្តមសិក្សានៅក្នុងតិលហ័យកមួយនេះគឺវាផ្ដល់សំខាន់មែនទែនបន្ទាប់ពីគាត់រៀននៅថ្នាក់សកលបន្ទាប់ពីគាត់រៀននៅថ្នាក់វិទ្យាល័យចប់អញ្ចឹងមានន័យថាគាត់កំពុងតែវង្វេងហើយបើសិនជាគាត់អត់មានកូដដៅច្បាស់លាស់តែបើសិនជាគាត់មានកូដដៅច្បាស់លាស់គាត់ប្រកាសជាមានគេហៅថាចាក់គ្រឹះពីតូចដើម្បីយកគ្រឹះដល់ធំមកដល់គ្នាអញ្ចឹងធ្វើអីពីតូចមួយចាក់ដើមពីចំណុចមួយដែលតូចអញ្ចឹងមានន័យថាបើសិនជាគាត់ចាប់ដើមពីតូចពីថ្នាក់វិទ្យាល័យហ្នឹងគាត់ដឹងថាគាត់មានចំណងចំណុចចិត្តអីហើយគាត់មានទេពកោសលខាងអីហើយអញ្ចឹងនៅពេលដែលគាត់យកទៅដាំនៅក្នុងថ្នាក់ឧត្តមសិក្សាហ្នឹងគឺគាត់ដាំក្នុងការរើសជំនាញនឹងឯងបើសិនបើរើសជំនាញត្រូវគឺគាត់រីកចម្រើនព្រោះគាត់ស្រឡាញ់គាត់ចូលចិត្តនៅអ្វីដែលគាត់រើសគាត់រៀនគាត់ចូលចិត្តទៅតែបើសិនជាគាត់រើសទៅអត់ត្រូវទេដាំទៅលោកហ្នឹងគឺវាអត់លូតលាស់ទេទាំងអស់គ្នាផ្ទុយទៅវិញអាចថាលលួយចោះក្រមក៏អាចថាបានដែរព្រោះថាបើសិនជាលលោដាំពន្លោដាំទៅអត់ទទួលបានទឹកឬក៏អត់ទទួលបានកម្ដៅគឺវាអត់មានភាពរឹងមាំទេវាបែរផ្លាយទៅជាពន្លោមួយដែលមិនលូតលាស់អីអញ្ចឹងទៅអញ្ចឹងដើម្បីឲ្យការដាំពន្លោនៅក្នុងថ្នាក់ឧត្តមសិក្សានឹងទទួលបាននូវភាពជោគជ័យគឺយើងត្រូវតែជាក់ច្បាស់សម្រាប់ខ្លួនឯងថាចង់រៀនជំនាញអីឲ្យពិតប្រាកដអញ្ចឹងបើសិនជាចង់រៀនរៀនឲ្យខ្លាំងរៀនឲ្យប៉ាកែធ្វើឲ្យអស្ចារ្យអញ្ចឹងមិនវាជោគជ័យទេបងប្អូនគ្នាមិនមែនយើងចង់អីមួយហើយបែរជាទៅធ្វើឡំឡំលេងលេងអញ្ចឹងវាអត់ជោគជ័យទេអញ្ចឹងដាក់ផែនការមិនអនុវត្តប្រៀបដូចមនុស្សខ្ចាត់ព្រាត់គ្មានទីជំរកបើដាក់ហើយគឺត្រូវតែអនុវត្តធ្វើឲ្យអស្ចារ្យធ្វើឲ្យចេញពីសក្តានុពលខ្លួនឯងណាអង្គវេទិកាទាំងមូលជាទីគោរពអគុណបងស្រីមុតសលីងសម្រាប់ការបកស្រាយជាមួយនៅសំណួរទី2ជាបន្តនាងខ្ញុំក៏សូមផ្ទេរសំណួរទី2ជូនទៅកាន់បងស្រីព្រំសវណ្ណឡើងមកកាន់វេទិកាដើម្បីបកស្រាយជាមួយនៅសំណួរទី2ផងដែរសូមអញ្ជើញចាអគុណបងសម្រាប់សំណួរការនាំបន្លកនៅថ្នាក់ឧត្តមសិក្សាដើម្បីធ្វើឲ្យជោគជ័យហើយស្របទៅតាមដែលជួយជំរុញឲ្យការរៀនបន្តអនុវត្តបន្តជោគជ័យទៅតាមចាក់សុស្ដងគឺនាងខ្ញុំគិតថាទី1គឺត្រូវបន្តគំនិតហេតុអីបានជាយុវសិស្សក៏ដូចជាយុវជនគ្រប់រូបត្រូវបន្តគំនិតពីព្រោះថាការបន្តគំនិតពិតជាមានសារៈសំខាន់ខ្លាំងមែនទែនកាលណាយុវជនអត់មានគំនិតនៅក្នុងការចង់រៀនបន្តអនុវត្តបន្តដើម្បីឲ្យទទួលបាននូវភាពជោគជ័យអត់បានយល់ដឹងឲ្យកាន់តែច្បាស់ពួកគាត់នៅតែមានភាពដូចថាភ័យខ្លាចចឹងគាត់មានភាពខ្លាហានទេអញ្ចឹងមិនអាចឲ្យពួកគាត់ដើរទៅមុខយ៉ាងរលូនទេទី2គឺការអនុវត្តហើយបានជាការអនុវត្តហ្នឹងវាមានសារៈសំខាន់បើសិនតែយើងមានគំនិតហើយតែយើងខ្វះនៅការអនុវត្តវាពិតជាធ្វើឲ្យប៉ះពាល់ខ្លាំងមែនទែនលក្ខណៈថាមានតែគំនិតឲ្យមានការអនុវត្តវាមិនអាចទទួលបាននូវភាពជោគជ័យឡើយទី3គឺមានទំនាក់ទំនងការមានទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនក៏ដូចជាអាណាព្យាបាលនឹងការប្រស័យទាក់ទងគ្នាពិតជាមានសារៈសំខាន់ខ្លាំងមែនទែនដែលជួយឲ្យយុវជនខ្លួនឯងក៏ដូចជាធ្វើឲ្យអនាគតនៅក្នុងប្រទេសជាតិយើងមានការរីកចម្រើនទី3ទី4គឺការបង្កើនសមត្ថភាពការបង្កើនសមត្ថភាពគឺជាគ្រឹះមួយដ៏សំខាន់ដែលមិនអាចខ្វះបានសម្រាប់ជួយអភិវឌ្ឍសមត្ថភាពយុវជនគ្រប់រូបឲ្យកាន់តែត្រចះត្រចង់ជួយឲ្យមានការរីកចម្រើននិងលូតលាស់ទៅបានចាសសូមអរគុណបាទអរគុណទៅកាន់បងស្រីព្រំសវណ្ណដែលបានឆ្លើយតបជាមួយសំណួរទី2ពីគណៈកម្មការបណ្ណាហៃឡុងជាបន្តខ្ញុំមកក្រសួងប្រកលវេទិកាសំណួរចម្លើយនេះជូនទៅដល់គណៈកម្មការទី3លោកគ្រូសំមករាបាទសូមគ្រប់អញ្ជើញបាទជាបឋមសូមគោរពតគណៈទី3នៃភ្ញៀវកិត្តិយសទាំងអស់ហើយក៏សូមសួស្តីដល់ពេទ្យ2
បាទសូមកោតសរសើរចំពោះការកាត់កងប្រឹងប្រែងហើយខ្ញុំក៏បានស្ដាប់អំពីការបកស្រាយទូទៅរបស់បងប្អូនហើយអំពីតាំងពីការវិធីសាស្ត្រតាំងពីការអនុវត្តអីទូទៅតាក់ទងជាមួយនឹងគំនូរខ្ញុំចង់សួរតបងប្អូនទាំងពីរនាក់ថាមិញបងប្អូនបានបង្ហាញពីវិធីដែលគេគួររៀនបែបម៉េចអនុវត្តបែបម៉េចហើយប៉ុន្តែអ្វីដែលខ្ញុំចង់ដឹងថាតើបងប្អូនអាចបង្ហាញអំពីឧទាហរណ៍ជាក់ស្ដែងនៅក្នុងសង្គមឬមួយក៏ផុសតាំងនៅជ្រុងណាមួយនៅក្នុងសង្គមជាក់ស្ដែងឬពិភពលោកដែលបងប្អូនបានជួបប្រទះថាគេពិតជារៀនមែនហើយពិតជាអនុវត្តមែនហើយបានជោគជ័យបែបម៉េចដែរបាទអញ្ចឹងបងប្អូនអាចបង្ហាញពីជ្រុងណាមួយដើម្បីជាផុសតាំងបន្ថែមបាទសូមអរគុណបាទសមគុណទៅកាន់គណៈកម្មការលោកគ្រូសំមករាដែលបានចោទជាសំណួរសួរទៅកាន់ប្រជាជនទាំងពីររូបជាបន្តខ្ញុំបាទសូមប្រកបវេទិកាសំណួរចំណាននេះជូនទៅកាន់ប្រធានព្រំសវានបាទសូមគ្រប់អញ្ជើញចៅអរគុណលោកគ្រូសម្រាប់សំណួរនេះខ្ញុំសូមបង្ហាញនៅឧទាហរណ៍ជាក់ស្ដែងនៅក្នុងការរៀនបណ្ដាអនុវត្តបណ្ដាដើម្បីឲ្យទទួលបាននៅភាពជោគជ័យគឺទៅលើសាសានុសិស្សដែលសិក្សានៅវិទ្យាស្ថាន CEO ក៏ដូចជាសិស្សានុសិស្សនិស្សិតដែលសិក្សានៅតាមវិទ្យាស្ថានផ្សេងផ្សេងក៏ដូចជាថ្នាក់វិទ្យាល័យផ្សេងផ្សេងពួកគាត់គឺបានដូចជាការងារអនុវត្តនៅការស្ម័គ្រចិត្តធ្វើការងារផ្សេងផ្សេងទៅលើការងារខិតខំធ្វើការងារនៅតាមក្រុមហ៊ុនផ្សេងផ្សេងដើម្បីទទួលបាននៅប្រាក់ចំណូលហើយបង្កើនជំនាញទូជួយឲ្យគាត់យកដឹងកាន់តែស៊ីជម្រៅអំពីមេរៀនដែលពួកគាត់បានសិក្សាអាចអនុវត្តជាក់ស្ដែងក៏ដូចជាធ្វើឲ្យចាក់ខោវិញ្ញាណរបស់គាត់នឹងគឺបានឃើញកាលណាគាត់បានឃើញគាត់បានយល់ដឹងកាន់តែស៊ីជម្រៅគាត់បាននៅក្នុងការបង្កើតទៅជំនាញច្បាស់លាស់ពីព្រោះថាគាត់មានទាំងបទពិសោធន៍មានទាំងសមត្ថភាពអាចជួបជាក់ស្ដែងនៅក្នុងហើយអាចជួយដោះស្រាយបញ្ហារបស់គាត់នឹងឲ្យទទួលបានជោគជ័យនៅពេលថ្ងៃណាមួយដែលគាត់ចង់បើកអាជីវកម្មផ្សេងផ្សេងគឺគាត់នឹងទទួលបាននៅភាពជោគជ័យក្នុងជីវិតទី3គឺដូចខ្ញុំនិយាយអញ្ចឹងគឺទី3គឺទៅលើការទទួលបាននៅប្រាក់ចំណូលអញ្ចឹងប្រសិនបើគាត់រៀនបណ្ដាអនុវត្តបណ្ដាទៅលើបញ្ហាផ្សេងផ្សេងដែលគាត់ធ្លាប់ជួបគាត់ធ្លាប់បោះដោះស្រាយហើយអញ្ចឹងគាត់មានវិធីសាស្ត្រនៅក្នុងការដោះស្រាយយ៉ាងរលូនអញ្ចឹងធ្វើឲ្យគាត់រៀនចប់នៅថ្នាក់វិទ្យាល័យក៏ដូចជាថ្នាក់ក៏ដូចជានៅថ្នាក់ឧត្តមសិក្សាផ្សេងផ្សេងជាសិស្សនិស្សិតនឹងពេលណាដែលគាត់ចង់បើកអាជីវកម្មឬក៏ធ្វើអាជីវកម្មយកទៅអនុវត្តជាក់ស្ដែងក្នុងជីវិតរបស់គាត់នោះគឺទទួលបាននូវភាពជោគជ័យផងដែរចាសសូមអរគុណបាទអរគុណដល់កម្ពុជាព្រមសវណ្ណដែលបានបកស្រាយនៅសំណួរដ៏ពិសេសមួយនេះជាបន្តខ្ញុំបាទសូមគ្រប់អញ្ជើញបងស្រីមុតសលេងជាថ្មីម្ដងទៀតខ្ញុំសូមអរគុណលោកគ្រូដែលបានសួរសំណួរដល់ចាក់ដោតឲ្យខ្ញុំមួយនេះមកកាន់រូបនាងខ្ញុំតាមពិតទៅអ្នកខ្លះរៀនហើយបែរជាមិនជោគជ័យតែលោកគ្រូចង់សួរថាឲ្យបង្ហាញពីឧទាហរណ៍ជាក់ស្ដែងនៅក្នុងសង្គមថាតើផ្នែកមួយណាដែលបញ្ជាក់ថាពួកគាត់រៀនហើយអនុវត្តក៏ទទួលបានជោគជ័យអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍ពីបងម្នាក់ដែលខ្ញុំធ្លាប់ស្គាល់គាត់ជានិស្សិតជំនាញវិស្វករសំណង់ស៊ីវិលគាត់គឺជានិស្សិតមួយរូបដែលរៀននៅប្រទេសថៃហើយគាត់រៀនពេលដែលគាត់កំឡុងពេលដែលគាត់រៀននឹងគឺគាត់ចាប់ដើមចោះអនុវត្តការងារអញ្ចឹងពេលដែលគាត់ចោះអនុវត្តការងារខ្ញុំក៏សួរទៅកាន់គាត់ដែរថាពេលដែលបងចោះអនុវត្តការងារអញ្ចឹងវាជួយឬក៏ដល់ផលផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់បងអញ្ចឹងគាត់ឆ្លើយមកកាន់ខ្ញុំវិញថាជាតកថាភាពទៅអូនពេលដែលយើងរៀនបដើយើងចោះស្តាតបដើគឺយើងអាចដឹងអំពីអ្វីដែលយើងកំពុងតែធ្វើនឹងកាន់តែច្បាស់អញ
្ចឹងពេលដែលគាត់ចុះ start គឺកាត់គិតកាន់តែយល់ដឹងអំពីអ្វីដែលគាត់បានរៀននៅក្នុងថ្នាក់ឧត្តមសិក្សារបស់គាត់នឹងអញ្ចឹងជាជាក់ស្ដែងរហូតដល់សប្ដាហ៍នេះខ្ញុំក៏នៅតែមាន relationship ជាមួយគាត់ខ្ញុំនៅតែទំនាក់ទំនងជាមួយគាត់ហើយខ្ញុំក៏ឆាតសួរនាំគាត់ថាបងមិនហើយការរៀនរបស់បងវិស្វករសំណង់ស៊ីវិលរបស់បងរីកចម្រើនដល់ណាហើយអភិវឌ្ឍទៅមុខអត់អញ្ចឹងគាត់ក៏ឆ្លើយមកតបមួយកាន់ខ្ញុំវិញថាឥឡូវគឺគាត់ខ្លាចទៅជាអ្នកដែលគ្រប់គ្រងមួយយ៉ាងសំខាន់នៅក្នុងផ្នែកមួយនឹងហើយការដែលគាត់ធ្វើអញ្ចឹងគឺគាត់ក៏ទទួលបាននៅភាពជោគជ័យមួយសម្រាប់ជីវិតរបស់គាត់ហើយសពថ្ងៃនេះគឺថាគាត់ជោគជ័យក្នុងការគាត់មានលុយមានឡានមានផ្ទះមានក្រុមគ្រួសារក្នុងការទំនុកបំរុងដែលធ្វើឲ្យជីវិតរបស់គាត់កាន់ទទួលបាននៅភាពរីកចម្រើនតទៅមុខទៀតហើយអានឹងឯងគឺជាការរើសជំនាញច្បាស់គឺជាការដាក់គោលដៅត្រឹមត្រូវរបស់គាត់ក្នុងការធ្វើឲ្យជីវិតរបស់គាត់ទទួលបាននៅប្រសិទ្ធភាពយ៉ាងពិតប្រាកដមែនសូមអរគុណមុតសលេងសម្រាប់ការឆ្លើយតបជាមួយនឹងសំណួរទី3របស់លោកគ្រូមេការ៉ាយ៉ាងក្បោះក្បាយផងដែរជាបន្តទៅទៀតនាងខ្ញុំក៏សូមរំលឹកទៅកាន់សិក្ខាកម្មទាំងអស់ម្ដងទៀតថាសិក្ខាកម្មគឺជាគណៈកម្មការមួយរូបដូច្នេះសិក្ខាកម្មក៏អាចមានសិទ្ធិនៅក្នុងការចោទជាសំណួរសួរទៅកាន់បេក្ខជនទាំងពីររូបរបស់យើងផងដែរដូច្នេះសិក្ខាកម្មកុំភ្លេចគិតជាមួយនឹងសំណួរដើម្បីសួរទៅកាន់បេក្ខជនរបស់យើងអាចគិតពីឥឡូវបានដោយសារតែបន្តពីចប់ជាមួយនឹងសំណួរចម្លើយចេញពីគណៈកម្មការអញ្ចឹងគឺជាវេទិកាដែលត្រូវបកគោលឲ្យសិក្ខាកម្មដើម្បីចោទជាសំណួរសួរទៅកាន់បេក្ខជនទាំងពីររូបបានហើយជាបន្តទៅទៀតនាងខ្ញុំសូមក្រុមអញ្ជើញគណៈកម្មការកញ្ញាលុយសុភីដើម្បីចោទជាសំណួរសួរទៅកាន់បេក្ខជនទាំងពីររូបរបស់យើងវិញម្ដងសូមក្រុមអញ្ជើញចាអរគុណច្រើនអឹមស៊ីដល់ស្រាតជាបឋមក្រុមជំនាញសួរគណៈគ្រប់គ្រងគណៈកម្មការពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះហើយក៏អរគុណទៅកាន់បងស្រីទាំងពីរចាលើកទីមកនេះយើងជួបគ្នាដូចជាច្រើនដងដែរហើយសម្រាប់វិញផ្សារភ្ជាប់ជាមួយនឹងសំណួរដែលបងចង់ដឹងអំពីចំណាប់អារម្មណ៍របស់បងប្អូនទាំងពីរគណៈកម្មការបងស្រីសរចន្ទដេកណែផ្សារភ្ជាប់ជាមួយគ្នាប្រសិនបើបងប្អូនទាំងពីរគ្រួសារមានលទ្ធភាពនៅក្នុងការផ្គត់ផ្គង់ឲ្យបងប្អូនបានរៀនសូត្រនៅក្នុងសាកលវិទ្យាល័យណាមួយហើយតើបងប្អូនទាំងពីរគួរតែផ្ដល់ឱកាសឲ្យខ្លួនឯងបានសិក្សាបន្តអនុវត្តការងារបន្តឬក៏បងប្អូនជ្រើសរើសផ្លូវម្យ៉ាងទៀតសិក្សាតាមមុខអត់អនុវត្តការងារទេហេតុអ្វីចាសម្រាប់បងប៉ុណ្ណឹងតើសំណួរអីសូមម្ដងទៀតប្រសិនបើគ្រួសារបងប្អូនទាំងពីរមានឱកាសមានលទ្ធភាពនៅក្នុងការផ្ដល់ឱកាសឲ្យបងប្អូនបានសិក្សានៅសាកលវិទ្យាល័យណាមួយហើយតើបងប្អូនគួរតែសិក្សាតែមួយមុខឬក៏បងប្អូនផ្ដល់ឱកាសឲ្យខ្លួនឯងបានសិក្សាបន្តឬនឹងចោះអនុវត្តការងារបន្តហើយហេតុអីតើអញ្ចឹងអរគុណចា៎នឹងខ្ញុំសូមអរគុណកញ្ញាលុយសុភីសម្រាប់ការសួរជាសំណួរទៅកាន់បងប្អូនទាំងពីររូបជាបន្តទៅទៀតនឹងខ្ញុំក៏សូមផ្ទេរវេទិកាសំណួរនេះជូនទៅកាន់បងប្អូនទាំងពីររូបដូច្នេះអាចចាប់ផ្ដើមជាងពីបងស្រីមុតសលីនដើម្បីបកស្រាយទៅលើសំណួរនេះផងដែរអរគុណបងidol my idol in my head របស់ខ្ញុំខ្ញុំតាមដានបងច្រើនហើយក៏មានក្រុម Telegram តាមដានពីការបង្រៀនរបស់គាត់ដូចគ្នាហើយក៏យក plan របស់គាត់ទៅអនុវត្តរាល់ថ្ងៃនឹងដូចគ្នាដែរអញ្ចឹងបងសួរសំណួរមួយមកកាន់ខ្ញុំចង់ដឹងអំពីចំណាប់អារម្មណ៍របស់ខ្ញុំថាបើសិនជាគ្រូសាស្ត្ររបស់ខ្ញុំគាត់មានសមត្ថភាពក្នុងការឲ្យខ្ញុំរៀននៅសាកលវិទ្យាល័យមួយហើយតើខ្ញុំនេះរៀនតែមួយមុខឬក៏រៀនបន្តធ្វើការងារបន្តសម្រាប់ខ្ញុំចម្លើយតែមួយទេគឺខ្ញុំជ្រើសរើសយករៀនបណ្ដើធ្វើការងារបណ្ដើពីព្រោះខ្ញុំគិតថាទោះបីជាម៉ាក់ខ្ញុំគាត់មានសមត្ថភាពប៉ុណ្ណាជួយខ្ញុំប៉ុណ្ណាក៏ដោយក៏ខ្ញុំត្រូវតែអភិវឌ្ឍខ្លួនឯងដែរព្រោះខ្ញុំគិតថាគាត់អត់អាចជួយខ្ញុំក្នុងជីវិតបានទេគាត់ចាត់ទុកថាគាត់បង្កើតយើងបានមានមុខមានមាត់មកឈរនៅថ្ងៃនេះនឹងគឺថាគុណបងដ៏ធំធេងស្រាប់ទៅហើយអញ្ចឹងក្នុងនាមយើងជាកូនក្នុងនាមយើងជា
កូនល្អមិត្តល្អសិស្សល្អយើងត្រូវតែខិតខំក្នុងការធ្វើការងារបណ្ដើររៀនបណ្ដើរដើម្បីឲ្យខ្លួនឯងបំសាំជាមួយនឹងមជ្ឈដ្ឋានខាងក្រៅនិងកាន់តែអាចអភិវឌ្ឍនៅចំណេះដឹងក៏ដូចជាសមត្ថភាពរបស់យើងកាន់តែខ្លាំងបន្ថែមទៀតអញ្ចឹងខ្ញុំគិតថាបើសិនជាយើងរៀនតែមួយមុខយើងអត់គិតទៅលើការងារខាងក្រៅអាចនៅថែនឹងការសិក្សារបស់យើងវាទទួលបានលក្ខណៈថា perfect មែនចំតែបើសិនជាយើងទៅប្រឡូកក្នុងវិស័យការងារខ្ញុំគិតថាគឺចាញ់គេហ្មងព្រោះដើមឈើមួយដែលដុះនៅក្នុងម្លប់ហ្នឹងវារួចលីរីរួចរស់មែនប៉ុន្តែលូតលាស់អត់សោះល្អទេវាខុសគ្នាឆ្ងាយពីដើមឈើដែលដុះនៅក្នុងព្រៃជាយូរប៉ុន្តែដើមឈើហ្នឹងត្រូវខ្ចូលត្រូវភ្លៀងត្រូវជុះប៉ុន្តែបែរជាដើមឈើហ្នឹងដុះយ៉ាងមានសុខភាពនិងរស់នៅយ៉ាងបន្សាំជាមួយនឹងភាពរឹងមាំហើយវាក៏ធន់ទៅនឹងអាកាសធាតុដូចគ្នាអញ្ចឹងសរុបជារួមមកក្នុងនាមខ្ញុំជាយុវជនមួយរូបហើយខ្ញុំបញ្ញាចិត្តថាគឺរៀនបណ្ដើរធ្វើការងារបណ្ដើរអនុវត្តសមត្ថភាពរបស់ខ្លួនឯងបណ្ដើរដើម្បីធ្វើឲ្យខ្លួនឯងក្លាយទៅជាធនធានមួយដ៏រឹងមាំនៅក្នុងសង្គមជាតិសូមគោរពអរគុណអរគុណបងសាលីងសម្រាប់ការបកស្រាយជាមួយនឹងសំណួរទី4យ៉ាងក្បោះក្បាយជាបន្តនឹងខ្ញុំសូមផ្ទេរវេទិកាជូនទៅកាន់បងស្រីព្រំសាវណ្ណដើម្បីបកស្រាយជាមួយនឹងសំណួរទី4បន្តទៀតចាអរគុណបងសម្រាប់សំណួរដ៏សែនមានអត្ថន័យមួយនេះប្រសិនបើគ្រួសាររបស់រូបនាងខ្ញុំមានលទ្ធភាពនៅក្នុងការឲ្យរូបនាងខ្ញុំរៀនប៉ុន្តែខ្ញុំក៏នៅតែជ្រើសរើសនៅវិធីសាស្ត្រនៅក្នុងការរៀនបណ្ដាអនុវត្តបណ្ដាពីព្រោះខ្ញុំគិតថាការរៀនបណ្ដាអនុវត្តបណ្ដាពិតជាមានសារៈសំខាន់ខ្លាំងមែនទែននៅក្នុងការបង្កើនសមត្ថភាពបង្កើនសមត្ថភាពយ៉ាងដូចម្តេចទៅតាមរយៈការរៀនបណ្ដាអនុវត្តបណ្ដាខ្ញុំមើលឃើញថាវាជួយបង្កើនសមត្ថភាពឲ្យយើងមានសមត្ថភាពកាន់តែខ្លាំងក្លាទាំងនៅពេលដែលពួកយើងនៅពេលដែលខ្ញុំរៀននៅសាកលវិទ្យាល័យក៏ដូចជាថ្នាក់ថ្នាក់វិទ្យាល័យធ្វើឲ្យខ្ញុំនឹងយល់ដឹងកាន់តែស៊ីជម្រៅពីមេរៀនផ្សេងៗអាចបង្កើនសមត្ថភាពនៅក្នុងការធ្វើការងារឲ្យកាន់តែមានប្រសិទ្ធភាពទី2គឺការជួយសង្គមអង្គការរៀនបណ្ដាអនុវត្តបណ្ដាមិនមែនមានន័យថានៅក្នុងការធ្វើការងារនឹងត្រូវតែទទួលបានប្រាក់ចំណូលទេយើងអាចធ្វើតាមរយៈការងារស្ម័គ្រចិត្តនៅក្នុងការជួយសង្គមធ្វើឲ្យសង្គមមានការរីកចម្រើននិងលូតលាស់ផងដែរទទួលបានទាំងបទពិសោធន៍ទទួលបានទាំងធ្វើឲ្យប្រទេសជាតិរបស់យើងមានការរីកចម្រើនតាមរយៈយុវជនខ្លួនឯងដែលជាសសរទ្រូងសម្រាប់អនុវត្តធ្វើឲ្យប្រទេសជាតិរបស់យើងមានការរីកចម្រើនទី3គឺបង្កើនភាពក្លាហាននិងទំនាក់ទំនងជាមួយនឹងមនុស្សជុំវិញខ្លួនហើយបានជាភាពក្លាហានក៏ដូចជាទំនាក់ទំនងជាមួយនឹងមនុស្សជុំវិញខ្លួនមានសារៈសំខាន់ពីព្រោះថាបើសិនបើយើងមានតែចំណេះជំនាញហើយប៉ុន្តែយើងអត់បានអនុវត្តនោះយើងមិនទទួលបាននៅភាពជោគជ័យទេពីព្រោះថាយើងខ្វះទំនាក់ទំនងកាលណាយើងមានទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួននោះនឹងធ្វើឲ្យយើងយល់ដឹងកាន់តែស៊ីជម្រៅបន្ថែមទៀតចាស់សូមអរគុណបាទសូមអរគុណទៅកាន់ប្រសិទ្ធព្រំសវណ្ណជាបន្តខ្ញុំបាទសូមគ្រប់បញ្ជើញគណៈកម្មការកញ្ញាធៀងសុមារនីដើម្បីចោទជាសំណួរជូនទៅកាន់បេក្ខជនទាំងពីររូបបាទសូមគ្រប់បញ្ជើញជាបឋមនាងខ្ញុំសូមគោរពគណៈអធិបតីនិងអង្គភិបាលទាំងមូលជាទីគោរពអរគុណសម្រាប់ការបកស្រាយដ៏ក្បោះក្បាយរបស់បងប្អូនទាំងពីរហើយសំណួររបស់ខ្ញុំគឺប្រហែលជាវាចូលទៅនឹងសំណួររបស់លោកគ្រូមករាជាមួយនឹងអូនផងដែរអញ្ចឹងតកតងទៅនឹងការសួរបន្ទាប់ហ្នឹងគឺបងចង់សួរថាការរៀនបណ្ដាអនុវត្តបណ្ដាគឺជាវិធីសាស្ត្រដ៏ល្អបំផុតជួយឲ្យយុវជនទទួលបានភាពជោគជ័យនៅក្នុងជីវិតអញ្ចឹងតើបងចង់សួរថាតើអូនគិតថាអ្នកដែលគាត់រៀនបណ្ដាហើយគាត់មិនអនុវត្តបណ្ដាដូចថាគាត់ផ្ដោតទៅលើការរៀនតែមួយមុខគាត់មានធ្វើការឬក៏យកទៅអនុវត្តនៅកន្លែងណាទេ
អញ្ចឹងអូនអាចសន្និដ្ឋានបានថាពួកគាត់មិនអាចជោគជ័យក្នុងជីវិតឬក៏យ៉ាងណាដោយសារបងឃើញនៅក្នុងសង្គមយើងចាក់ស្ដាយមានបុគ្គលជាច្រើនដែលគាត់រៀនជំនាញនឹងមួយហើយប៉ុន្តែគាត់បែរជាស្ទើរជោគជ័យនៅក្នុងជំនាញផ្សេងទៀតឬក៏គាត់ឧទាហរណ៍ថាអូនដូចអូនអញ្ចឹងអូនបានបកស្រាយទៅលើអ្នកដែលអូនស្គាល់គឺគាត់រៀនជំនាញវិស្វករអូខេអញ្ចឹងគាត់រៀនជំនាញវិស្វករគាត់ទៅចោះស្តាចោះធ្វើការអីនៅក្នុងជំនាញហ្នឹងប៉ុន្តែបងឃើញនៅក្នុងជាក់ស្ដែងបងមានអ្នកស្គាល់ដែរគាត់រៀនជំនាញវិស្វករដែរប៉ុន្តែសប្ដាហ៍ថ្ងៃគាត់គឺជាម្ចាស់អាជីវកម្មធំមួយដែលមានសាខា3 4 5សាខាទៀតអញ្ចឹងតើអូនអាចគិតថាបើសិនជាគាត់អត់រៀនបតាអនុវត្តបតាមិនថានៅក្នុងវិស័យវិស្វកម្មឬក៏វិស័យផ្សេងផ្សេងទេបើសិនជាគាត់ផ្ដោតតែរៀនតែមួយមុខតើអូនគិតថាការសន្និដ្ឋានរបស់អូននឹងវាត្រឹមត្រូវអត់ឬក៏មានហេតុផលណាមួយដែលគិតថាមនុស្សទាំងអស់ហ្នឹងគឺសុទ្ធតែទទួលបានការជោគជ័យដោយសារតែការរៀនបតាអនុវត្តបតាហ្នឹងអរគុណច្រើនបាទសូមអរគុណទៅកាន់គណៈកម្មការកញ្ញាធៀងម៉ារ៉ានីដែលបានចោទជាសំណួរសុទ្ធទៅកាន់បេក្ខជនទាំងពីររូបឲ្យបកស្រាយជាបន្តបងសូមបកកោវេទិកាសូមចំណាននេះជូនទៅកាន់បងស្រីព្រំសវណ្ណដើម្បីឆ្លើយតបជាមួយសំណួរនេះបាទសូមគ្រប់អញ្ជើញចា៎អរគុណច្រើនបងសម្រាប់សំណួរដ៏សែនមានអត្ថន័យមួយនេះសម្រាប់រូបនាងខ្ញុំការរៀនបណ្ដាលតែមិនការរៀនបណ្ដាលតែមិនអនុវត្តគឺអាចឲ្យពួកគាត់ទទួលបានជោគជ័យក៏ប៉ុន្តែនៅក្នុងភាគរយតិចបំផុតពីព្រោះថាកាលណាគាត់មិនបានរៀនបណ្ដាលអនុវត្តបណ្ដាលទេនោះពួកគាត់នឹងខ្វះបទពិសោធន៍ខ្វះបទពិសោធន៍យ៉ាងដូចនេះទៅអង្គវេទិកាទាំងមូលតាមរយៈការខ្វះបទពិសោធន៍ដូចជាពួកគាត់បានរៀនតែទ្រឹស្ដីទេក៏ប៉ុន្តែពួកគាត់អាចបានជួបជាក់ស្ដែងចាស់ពួកគាត់អាចនឹងអត់ដឹងវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាអត់ដឹងនៅក្នុងវិធីសាស្ត្រនៅក្នុងការទប់ស្កាត់វាកុំឲ្យកើតមានឡើងទី2គឺខ្វះនៅទំនាក់ទំនងហើយបានជាទំនាក់ទំនងនឹងវាមានសារៈសំខាន់ទំនាក់ទំនងវាពិតជាមានសារៈសំខាន់ខ្លាំងមែនតើពីព្រោះថានៅពេលដែលយើងមានទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួននោះពួកគាត់នឹងជួយបានផ្ដល់ជាបទពិសោធន៍ផ្ដល់ជាមតិល្អល្អដើម្បីកែតម្រូវទី3នោះគឺធ្វើឲ្យគាត់ខ្វះនៅការអាចឲ្យគាត់នឹងគឺខ្វះនៅសមត្ថភាពផ្សេងផ្សេងតាមរយៈការរៀនបណ្ដាអនុវត្តបណ្ដាគឺជួយខ្លាំងមែនទែនទៅដល់យុវសិស្សគ្រប់រូបក៏ដូចជាយុវជនគ្រប់រូបអញ្ចឹងបើសិនបើគាត់ខ្វះមួយនឹងហើយមិនអាចធ្វើឲ្យគាត់ទទួលបានជោគជ័យទេហើយបើសិនបើទទួលបាននូវភាពជោគជ័យគឺវាមានភាគរយតិចខ្លាំងមែនទែនចាសសូមអរគុណចាសអរគុណទៅកាន់បងស្រីព្រំសវណ្ណសម្រាប់ការឆ្លើយតបនឹងជាមួយនឹងសំណួរទី5យ៉ាងក្បោះក្បាយជាបន្តនេះខ្ញុំសូមតេវេទិកាជូនទៅកាន់បងស្រីមុតសាលីនដើម្បីឆ្លើយតបជាមួយនឹងសំណួរទី5វិញម្ដងឆានែលគ្រូសូមអរគុណសម្រាប់សំណួរដ៏មានអត្ថន័យហើយក៏ជាសំណួរដែលខ្ញុំចង់ឆ្លើយខ្លាំងមែនទែនព្រោះប្រធានបទយើងលើកឡើងមកថាការរៀនបណ្ដើអនុវត្តបណ្ដើគឺជាវិធីសាស្ត្រមួយល្អបំផុតជួយឲ្យយុវជនជោគទទួលបានភាពជោគជ័យចុះបើសិនបើយុវជនគាត់រៀនទៅគាត់អាចបានអនុវត្តតាមអីដែលគាត់រៀនគាត់បរាជ័យមែនអស់វេទិកាទាំងមូលសាកសម័យមើលសម្រាប់ខ្ញុំគិតថា50-50ទេព្រោះតាមមកខ្ញុំគិតជាក់ស្ដែងតទៅពេលដែលយើងពេលខ្លះអ្នកខ្លះសម្រេចចិត្តត្រូវអ្នកខ្លះសម្រេចចិត្តខុសប៉ុន្តែបើសិនជាយើងសម្រេចចិត្តខុសហើយយើងបើសិនជាយើងគិតសម្រេចចិត្តខុសយើងដួលយើងដេកយើងក្រោកមិនថាយើងបរាជ័យហើយតែបើសិនជាយើងសម្រេចចិត្តខុសយើងដឹងតែខុសយើងក្រោកឈរយើង start again វាអត់ទាន់ហួសពេលទេនៅក្នុងនាមយើងជាយុវជនហើយក្នុងនាមខ្ញុំជាយុវសិស្សមួយរូបខ្ញុំមិនទាន់បាននឹងសិក្សាស៊ីជម្រៅទៅលើជំនាញដែលធ្វើឲ្យពួកគាត់
អនុវត្តឲ្យទទួលបានលទ្ធភាពជោគជ័យទេប៉ុន្តែខ្ញុំអាចនិយាយអំពីការរៀនការរៀនគឺអាចជោគជ័យទៅបានលុះត្រាតែយើងមានការអនុវត្តផ្ទាល់អញ្ចឹងកាលណាតែយើងរៀនគណិតវិទ្យាបើសិនជាយើងយកទៅអនុវត្តទេគឺស្មើនឹងយើងអត់ចេះហ្មងព្រោះថាការរៀនគណិតវិទ្យាគឺបន្សាំខ្លាំងបំផុតឲ្យយើងចងចាំក្នុងការធ្វើឲ្យស្ទាត់ដៃបើសិនជាយើងរៀនបានតែទ្រឹស្ដីយើងយកទៅទុកចោលបោះសៀវភៅចោលទៅពីអញ្ចឹងមិនដែលថាបរាជ័យអីអញ្ចឹងវាអត់ខុសគ្នាទេកាលណាតែយុវជនដែលគាត់រៀននៅក្នុងថ្នាក់ឧត្តមសិក្សាបើសិនជាគាត់រៀនហើយប៉ុន្តែគាត់បានយកជំនាញដែលគាត់មានទៅអនុវត្តក៏ខ្ញុំគិតថាគាត់អាចជោគជ័យនៅក្នុងវិស័យអីមួយផ្សេងក្រៅពីជំនាញដែលគាត់រៀននឹងដែរព្រោះថាពេលដែលគាត់មិនអនុវត្តប្រហែលជាគាត់មានផ្នត់គំនិតឬក៏ mindset របស់គាត់នឹងគិតថាជំនាញនឹងទីផ្សារការងារអត់សល់ជាល្អផងអញ្ចឹងខ្ញុំគូឆេងវាចោលទៅខ្ញុំគូទុកវាគិបវាសិនណាចាំថ្ងៃណាមួយដែលខ្ញុំជោគជ័យទៅលើជំនាញអីមួយទៀតហ្នឹងខ្ញុំបកមកធ្វើវាវិញក៏បានដែរនឹងគឺជាទស្សនៈមួយដែលចេញពីបេះដូងរបស់ខ្ញុំហើយក៏ចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាដែលមានវត្តមាននៅទីនេះសូមអរគុណបាទសូមអរគុណទៅកាន់បងស្រីមុតសលេងដែលបានឆ្លើយនៅសំណួរដល់សំណួរនេះដល់បោះក្បាយបាទហើយក៏សូមអរគុណទៅកាន់គណៈកម្មការទាំង5រូបផងដែរដែលបានចោទជាសំណួរល្អៗជូនទៅកាន់បងស្រីទាំង2រូបផងដែរហើយសំណួរទាំងនេះពិតជាមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់បងប្អូនដែលជាសិក្ខាកាមឬក៏ទស្សនិកជនដែលកំពុងទស្សនាតាមការ live អាចស្ដាប់យកទៅអនុវត្តបានបាទអរគុណខ្លាំងមែនទែនបាទជាបន្តទៅនេះគឺជាវេទិកាពិសេសដែលគឺជាវេទិកាសំណួរចម្លើយពីសិក្ខាកាមនិងទស្សនិកជនដែលមានវត្តមាននៅទីនេះដូច្នេះទស្សនិកជនដែលមានវត្តមាននៅទីនេះគឺមានឱកាសសួរសំណួរចំនួន2សំណួរជូនទៅកាន់បងប្អូនទាំង2រូបដូច្នេះបងប្អូនទាំងអស់គ្នាបានត្រៀមសំណួររួចហើយឬនៅបាទអូខេអញ្ចឹងមុននឹងឈានចូលដល់ការឆ្លើយសំណួរពីទស្សនិកជនខ្ញុំបាទចង់ឲ្យបងប្អូនទាំងអស់គ្នាសូមជាសំឡេងអបអរសាទរជូនទៅកាន់បងប្អូនទាំងពីរម្ដងទៀតដើម្បីជាកម្លាំងចិត្តបន្តបន្ថែមទៀតផងដែរបាទដូច្នេះខ្ញុំបាទសូមចាប់ផ្ដើមនៅសំណួរទី1បងប្អូនដែលមានសំណួរអាចលើកដៃបានដើម្បីក្រុមការងារគាត់ហុចមីក្រូហ្វូនឲ្យបងប្អូនទាំងអស់គ្នាអាចសួរទៅកាន់បេក្ខជនបានបាទសូមចាប់ផ្ដើមក្រុមការងារជំរាបសួរដល់បងបងទាំងពីរនឹងខ្ញុំចង់មានសំណួរមួយសួរថាតើការរៀនបដាធ្វើការបដានឹងវាមានផលប៉ះពាល់ដល់ការសិក្សារបស់យើងអត់ហើយឬមួយក៏ប៉ះពាល់ដល់របៀបអារម្មណ៍ឬមួយក៏នេះរបស់យើងវាការសិក្សារបស់យើងអញ្ចឹងហ៎បងអង្គសំចាំបែបបាទអរគុណប្រកាន់ម្ចាស់សំណួរជុំបងប្អូនទាំងពីរនាក់បានយកនឹងសំណួរបាទដូចនេះផងដែរខ្ញុំបាទសូមប្រកោវេទកាសំណួរចម្លើយពីទស្សនវិជ្ជានេះជូនទៅកាន់បងអូនទាំងពីររូបដូចនេះខ្ញុំបាទសូមចាប់ផ្ដើមពីបងអូនស្រីមុតសលេងមុនបាទសូមក្រុមជើងជាថ្មីម្ដងទៀតសូមគោរពម្ចាស់សំណួរហើយក៏ជាសំណួរដ៏មានអត្ថន័យបេក្ខជនច្រឡំបេក្ខជនទស្សនិកជនមិញគាត់បានសួរមកកាន់ខ្ញុំថាបើសិនជាយើងរៀនបន្តអនុវត្តបន្តវាជាវាធ្វើឲ្យការសិក្សារបស់យើងនឹងវាទទួល
វាអវិជ្ជមានមិនខ្លាំងនិយាយចឹងហ្មងទៅតាមពិតទៅបើសម្រាប់ខ្ញុំខ្ញុំគិតថាការរៀនបន្តអនុវត្តបន្តវាមានផលអវិជ្ជមាននិងផលវិជ្ជមានផលអវិជ្ជមាននឹងមានន័យថាពេលដែលយើងរៀនទៅក្នុងសកលវិទ្យាល័យគឺយើងតាមមេរៀនអត់ទាន់ព្រោះយើងបែងចែកអញ្ញាបានថា skill របស់យើងវាអត់សល់ល្អដែរបងប្អូនបើសិនជាយើងចេះបែងចែកអត់អីទេប៉ុន្តែបើសិនជាយើងអត់ចេះបែងចែក skill របស់យើងទេខ្ញុំគិតថាវាអត់សល់ល្អមែនទេព្រោះយើងបែងចែកពេលវេលាទៅធ្វើការងារផងបែងចែកវេលាទៅធ្វើទៅរៀនផងអញ្ចឹងការរៀនបន្តអនុវត្តបន្តនឹងផលអវិជ្ជមានគឺធ្វើឲ្យយើងរៀនអត់សល់បានដិតដល់ហើយពេលដែលគ្រូដាក់អាស័យយមិនឲ្យធ្វើក៏យើងអត់សល់មានពេលក្នុងការធ្វើដែរព្រោះថាឡាយតែរៀនបន្តអត់ឡាយតែធ្វើការងារអញ្ចឹងទៅអញ្ចឹងកម្រិត GPA របស់យើងនឹងក៏អាចធ្លាក់ទៅតាមនឹងដែរប៉ុន្តែបើសិនជាផលវិជ្ជមានរបស់យើងវិញទី1គឺយើងទទួលបានឱកាសច្រើនក្នុងការយល់ដឹងអំពី experience នៅពេលដែលយើងចេញទៅធ្វើការងារអញ្ចឹងកាលណាតែយើងរៀនបន្តអនុវត្តបន្តការងារដែលយើងធ្វើនឹងខ្ញុំជឿថាទោះបីជាវាមិនដល់ជាកម្រៃមួយដែលអាចធ្វើឲ្យជីវិតរបស់យើងពោពេញទៅដោយសេចក្តីសុខឯងប៉ុន្តែវាក៏ជាលុយវាក៏ជាសារៈសំខាន់មួយដែរក្នុងការជួយឲ្យយើងបានមកគ្រាមកគ្រានៅអីដែលយើងលំបាកអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺវាគឺជាផលវិជ្ជមានហើយផលវិជ្ជមានមួយទៀតហ្នឹងគឺថាឲ្យយើងស្គាល់អំពីមនុស្សដែលនៅជុំវិញខ្លួនកាលណាតើយើងទៅរៀនយើងទៅធ្វើការអញ្ចឹងយើងបានស្គាល់អ្នកផ្សេងផ្សេងផ្សេងទៀតពេលដែលយើងទៅស្គាល់គេយើងអាចបង្កើតជាទំនាក់ទំនងល្អជាមួយគេហើយផ្ដល់ជាលក្ខណៈថាបတ်វិសោធន៍បတ်អីទៅកាន់គេដូចគ្នាអញ្ចឹងការដែលយើងរៀនអនុវត្តបដាគឺអាចនិយាយបានថា 50% ក្នុងការធ្វើឲ្យយើងបរាជ័យក្នុងការសិក្សាហើយ 50% ទៀតគឺធ្វើឲ្យយើងជោគជ័យក្នុងការសិក្សាខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសម្រាប់ម្ចាស់សំណួរបាទសូមអរគុណដល់កាន់បងសលេងដែលបានឆ្លើយតបសំណួរពីទស្សនិកជនជាបន្តបងសូមប្រកបវេទិកាសំណួរចំណាយនេះជូនដល់កាន់បងស្រីព្រំសវានសូមគ្រប់អញ្ជើញចាអរគុណបងសម្រាប់សំណួរការរៀនបណ្ដាអនុវត្តបណ្ដាគឺអាចនឹងមានការប៉ះពាល់ទៅដល់យុវជនពីព្រោះថាប៉ះពាល់យ៉ាងម៉េចទៅប៉ះពាល់ប្រសិនបើពួកគាត់មិនបានបែងចែកពេលវេលាបានត្រឹមត្រូវការបែងចែកពេលវេលាឲ្យបានត្រឹមត្រូវគឺពិតជាមានសារៈសំខាន់ខ្លាំងមែនទែនពួកគាត់ត្រូវតែបែងចែកទៅលើការសិក្សារៀនសូត្រនិងការងារឲ្យបានជាក់ច្បាស់ដើម្បីកុំឲ្យមានភាពលោកឡំរញ៉េរញ៉ៃពិបាកនៅក្នុងការចាប់យកមេរៀនក៏ដូចជាមានភាពស្មុគស្មាញផងដែរទី2គឺសុខភាពហើយមិនជាបញ្ហាសុខភាពគឺជារឿងមួយដ៏ចម្បងបញ្ហាសុខភាពគឺជារឿងមួយដ៏សំខាន់ខ្លាំងមែនទែនដែលយុវជនប្រុសស្រីក៏ដូចជាប្រជាពលរដ្ឋគ្រប់រូបត្រូវតែយកចិត្តទុកដាក់ប្រសិនបើពួកគាត់មានចំណេះជំនាញច្បាស់លាស់ហើយក៏ប៉ុន្តែគាត់មានសុខភាពអត់ល្អគាត់អាចនិយាយបានថាគាត់សម្រាននៅលើក្រែអញ្ចឹងគាត់អាចធ្វើអីដើម្បីឲ្យទទួលបាននូវភាពជោគជ័យនៅក្នុងជីវិតអង្គវេទិកាទាំងនោះសាកស្រមៃទៅមើលទី2គឺភាពស្មុគស្មាញអាចនិយាយបានថាគាត់ stress រៀនផងអនុវត្តផងគឺអាចធ្វើឲ្យគាត់មានការបែងចែកអត់បានត្រឹមត្រូវអញ្ចឹងពួកឲ្យគាត់មានអារម្មណ៍ថាគឺស្មុគស្មាញខ្លាំងមែនទែនដែលជាហេតុធ្វើឲ្យមានការប៉ះពាល់ប៉ុន្តែប្រសិនបើគាត់មានគាត់ចេះបែងចែកទាំងអស់ហ្នឹងគឺគាត់ចេះថែរក្សាសុខភាពផ្សេងផ្សេងគឺខ្ញុំគិតថាគឺវាធ្វើឲ្យយុវជនប្រុសស្រីហ្នឹងគឺទទួលបានភាពជោគជ័យក្នុងជីវិតខ្លាំងមែនទែនចាសសូមអរគុណអរគុណបងសវណ្ណសម្រាប់ការឆ្លើយតបជាមួយនឹងសំណួរទី1របស់ទស្សនិកជនជាបន្តទៅទៀតគឺជាវេទិកាសំណួរចុងក្រោយក៏ដូចជាសំណួរទី2ចេញពីទស្សនិកជនអញ្ចឹងបើសិនជាទស្សនិកជនមានសំណួរអាចលើកដៃអូខេសូមបងបងអូខេជាបឋមសម្រាប់សូមគោរពជម្រាបសួរដល់គណៈអធិបតីភ្ញៀវកិត្តិយសទាំងអស់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់និងសិក្ខាកាមក៏ដូចជាសួស្តីទៅកាន់បេក្ខនារីទាំងពីរថ្ងៃនេះមកទៅសប្បាយចិត្តហើយនឹង
ដឹកនាំចំណេះដឹងមកប្រកួតទៅលើវេទិកាតាមតវិញជឿនខ្លាំងមែនតើគាត់តាអ្នកទាំងអស់គ្នាបកស្រាយចប់សំណួរពីគណៈកម្មការហើយឃើញខ្ញុំទប់អារម្មណ៍មកជាប់ចង់សួរបាយខណ្ឌរីទាំងពីរអញ្ចឹងអានេះប្រធានបទទៅលើការរៀនបណ្ដានិងអនុវត្តបណ្ដាឥឡូវកំពុងតែអនុវត្តហើយហើយក៏កំពុងរៀនដែរអញ្ចឹងយើងដឹងហើយវាអត់ងាយស្រួលទេការរៀនបណ្ដាអនុវត្តបណ្ដាវាអត់ងាយស្រួលអញ្ចឹងអ្វីដែលបានធ្វើហើយអូខេគីវាទៅអញ្ចឹងប្រាប់លើសំណួររបស់ខ្ញុំអញ្ចឹងការរៀនបណ្ដានិងអនុវត្តបណ្ដាចំពោះការឆ្លើយសំណួរបងស្រីមុននេះគឺបានបង្ហាញយ៉ាងច្បាស់ថាវាអត់មានភាពងាយស្រួលទេវាមានតែភាពវិជ្ជមានណាវិជ្ជមានមានតែភាពស្មុគស្មាញនិងសប្បាយរីករាយអញ្ចឹងចង់សួរថាតើចំណុចនេះអ្នកទាំងពីរយកឃើញយ៉ាងដូចម្ដេចនិងមានវិធីដោះស្រាយយ៉ាងដូចម្ដេចចំពោះបញ្ហាទៅលើការរៀនបណ្ដាអនុវត្តបណ្ដាយល់អញ្ចឹងសំណួររបស់ខ្ញុំគឺចង់សួរថាតើអ្នកទាំងពីរមានដំណោះស្រាយដូចម្ដេចទៅលើបញ្ហានៃការរៀនបណ្ដាអនុវត្តបណ្ដាព្រោះវាអត់ងាយស្រួលអូខេណាអរគុណអរគុណបងប្រុសសម្រាប់ការចោទជាសំណួរសួរទៅកាន់បេក្ខជនទាំងពីររូបហើយបងប្អូនទាំងពីររូបទទួលបាននៅអូខេអញ្ចឹងមានខ្ញុំសូមចាប់ផ្ដើមចេញពីបងស្រីព្រំសវណ្ណដើម្បីឆ្លើយតបជាមួយនឹងសំណួរបងប្រុសអាចចាប់ផ្ដើមមែនចាអរគុណខ្លាំងមែនតើបងសម្រាប់សំណួរដ៏សាយមានអត្ថន័យមួយនេះសម្រាប់នាងខ្ញុំការរៀនបណ្ដាអានវត្តបណ្ដាគឺមានទាំងភាពវិជ្ជមាននិងភាពអវិជ្ជមានអញ្ចឹងវិធីដោះស្រាយរបស់ខ្ញុំគឺទី1ទៅលើសុខភាពយើងយើងត្រូវតែថែរក្សាសុខភាពរបស់យើងនឹងឲ្យល្អប្រសើរពីព្រោះថាកាលណាគាត់មានកាលណាយុវជនមាននៅសុខភាពល្អគាត់អាចបំពេញការងារផ្សេងផ្សេងសិក្សារៀនសូត្រទទួលបានភាពជោគជ័យទី2គឺការបែងចែកពេលវេលាការបែងចែកពេលវេលាគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់យើងត្រូវចេះបែងចែកឲ្យបានច្បាស់លាស់អំពីការរៀនសូត្រក៏ដូចជាការអនុវត្តការងារជាក់ស្ដែងពីព្រោះថាកាលណាគាត់ចេះបែងចែកពេលវេលាហើយនោះនឹងធ្វើឲ្យទាំងការរៀនសូត្រក៏ដូចជាការអនុវត្តការងារជាក់ស្ដែងនោះនឹងធ្វើឲ្យមានភាពជោគជ័យនៅក្នុងជីវិតទី3នោះគឺការបង្កើតទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនហេតុអីបានជាការបង្កើតទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនហ្នឹងគឺពិតជាមានសារៈសំខាន់បានជាអ្នកខ្ញុំហ៊ាននិយាយបែបនេះពីព្រោះថាការមានទំនាក់ទំនងល្អជាមួយនឹងមនុស្សជុំវិញខ្លួនអាចធ្វើឲ្យយុវជនទទួលបានទាំងបទពិសោធន៍ផ្សេងផ្សេងក៏ដូចជាវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាផ្សេងផ្សេងដើម្បីឲ្យមានភាពជោគជ័យក្នុងជីវិតចាសសូមអរគុណចាសសូមអរគុណបងប្រុសស្រីព្រំសវណ្ណសម្រាប់ការឆ្លើយតបជាមួយនឹងសំណួររបស់ទស្សនិកជនជាបន្តសូមទេវវិទ្យាជួនកាន់បងស្រីមុតសលិនដើម្បីឆ្លើយតបជាមួយនឹងសំណួររបស់ទស្សនិកជនវិញម្ដងអរគុណបងសម្រាប់សំណួរមួយដល់ក្បោះក្បាយហើយក៏ចាក់ជ្រៅមែនទែនក្នុងសង្គមយើងអញ្ចឹងនិស្សិតគ្រប់រូបខ្ញុំមិនដឹងថាអង្គវេទិកាទាំងមូលនេះមាននិស្សិតប្រមាណរូបទេដែលមកអង្គុយស្ដាប់ខ្ញុំយាយថ្ងៃនេះប៉ុន្តែសម្រាប់សំណួរបងគឺបងចង់សួរមកកាន់រូបខ្ញុំទាំងពីរថាតើខ្ញុំត្រូវដោះស្រាយដោយរបៀបណាបើសិនជាយើងដឹងថាការរៀនបណ្ដើអនុវត្តបណ្ដើនឹងវាមានផលលំបាកហើយសម្រាប់យើងសម្រាប់ខ្ញុំគិតថាដោះស្រាយទៅតាមដំណើទៅតាមដំណាក់កាល step by step មួយដំណាក់កាលដែលយើងជួបអញ្ចឹងកាលណាតែយើងបើសិនជាយើងដោះស្រាយវាដោយកំហុកកំហឹងដោយអត់មានការគិតពិចារណាឲ្យបានមុខចត់ទេគឺខ្ញុំគិតថាការដោះស្រាយនឹងគឺវាអត់មានប្រសិទ្ធភាពហ្មងផ្ទុយទៅវិញបើសិនជាយើងដឹងថាអ៊ំខ្ញុំរៀនហើយអញ្ចឹងខ្ញុំក៏ធ្វើការងារបន្តអញ្ចឹងខ្ញុំគិតថាដូចជាការរៀនរបស់ខ្ញុំដូចអន់ដល់ហើយតែខ្ញុំគួរធ្វើម៉េចយើខ្ញុំគួរតែឈប់ធ្វើការងារឬក៏ខ្ញុំគួរតែរៀនបន្តប៉ុន្តែសម្រាប់ដំណោះស្រាយខ្ញុំវិញគឺខ្ញុំស៊ូលំបាកបងខ្ញុំស៊ូលំបាកកាន់តែលំបាកគឺទៅថ្ងៃមុខគឺកាន់តែស្រួលហ្មងខ្ញុំហ៊ាននិយាយអញ្ចឹងព្រោះលំបាកនៅថ្ងៃនេះគឺសក់ស្រួលនៅថ្ងៃស្អែក
អញ្ចឹងរៀនលំបាកឲ្យហើយទៅកុំអោយសក់ស្រួលនៅថ្ងៃនេះប៉ុន្តែបើជាថ្ងៃស្អែកបើជាលំបាកទៅវិញអញ្ចឹងវាធ្វើឲ្យជីវិតរបស់យើងឬក៏អនាគតរបស់យើងវាធ្វើឲ្យជីវិតរបស់យើងអត់ទទួលបាននៅតុល្យភាពមួយដែលវាស្មើគ្នាជាមួយនឹងសង្គមជាក់ស្ដែងដែលយើងរស់នៅបច្ចុប្បន្នណាហើយមួយទៀតនឹងគឺចង់ផ្ដោតសំខាន់ទៅលើកាយសម្បទាដូចគ្នាដែលសវណ្ណគាត់បាននិយាយអញ្ចឹងបើសិនជាយើងដេកឈឺនៅនឹងកន្ទេលយើងមានទាំងចំណេះដឹងមានទាំងបទពិសោធន៍តែយើងអាចទៅជួយសង្គមជាតិរបស់យើងបានមិនខ្លះអញ្ចឹងខ្ញុំគិតថាកាយសម្បទានឹងក៏វាជារឿងមួយជាកត្តាមួយដ៏សំខាន់ក្នុងការធ្វើឲ្យយុវជនយើងគិតគូរផងដែរអញ្ចឹងរៀនបដាអនុវត្តបដាកុំភ្លេចគិតគូរពីសុខភាពរបស់ខ្លួនឯងសូមអរគុណចាសសូមអរគុណទៅកាន់បងស្រីមុតសលីងសម្រាប់ការបកស្រាយជាមួយនឹងសំណួរចុងក្រោយរបស់ទស្សនិកជនយ៉ាងក្បោះក្បាយនឹងខ្ញុំក៏សូមបញ្ជាក់ទៅកាន់ទស្សនិកជនផងដែរថាសំណួររបស់ទស្សនិកជនត្រូវបានបញ្ចប់ត្រឹមសំណួរទី2នេះហើយរំកិលមកដល់ដំណាក់កាលទី3គឺជាដំណាក់កាលដ៏ក្តៅកកុកក៏ដូចជាស៊ីសាច់ហត់ឈាមរវាងបេក្ខជនទាំងពីររូបផងដែរចង់ដឹងថាជាដំណាក់កាលអីអត់ចា៎នឹងខ្ញុំក៏សូមបញ្ជាក់ផងដែរគឺជាដំណាក់កាលដែលតម្រូវឲ្យបេក្ខជនទាំងពីររូបសួរសំណួរគ្នាទៅវិញទៅមកដែលក្នុងមួយរូបមានមួយសំណួរដើម្បីសួរទៅកាន់ដៃគូក៏ដូចជាមានអត្តន័យនៅក្នុងការបំពេញបន្ថែមទៅលើអត្តន័យនៃសំណួរនោះឲ្យកាន់តែក្បោះក្បាយផងដែរជាបន្តនឹងខ្ញុំសូមចាប់ផ្ដើមជិះពីបងស្រីមុតសលីនដើម្បីសួរសំណួរកាន់ទៅកាន់បងស្រីសវណ្ណវិញម្ដងអាចចាប់ផ្ដើមបានអរគុណបងhello ដៃគូជម្រាបសួរសវណ្ណខ្ញុំសាលីងដោយស្គាល់ហើយអញ្ចឹងខ្ញុំមានសំណួរមួយចង់សួរទៅកាន់សវណ្ណថាតើត្រូវធ្វើដូចម្តេចដើម្បីធានាថាការរៀនបណ្ដើរអនុវត្តបណ្ដើររបស់យុវជននេះអាចផ្ដល់របត់ពិសោធន៍ល្អបំផុតតន់សំណួរខ្ញុំហ៎អូខេខ្ញុំអាចបញ្ជាក់ម្ដងទៀតតើត្រូវធ្វើដូចម្តេចដើម្បីធានាថាការរៀនបណ្ដើរអនុវត្តបណ្ដើររបស់យុវជនអាចផ្ដល់នូវបទពិសោធន៍ល្អបំផុតโอเคអរគុណអរគុណបងស្រីមុតសលីងសម្រាប់ការចោទជាសំណួរទៅកាន់បងស្រីសវណ្ណដូច្នេះបងស្រីសវណ្ណអាចឡើងមកកាន់វេទិកាដើម្បីឆ្លើយតបជាមួយនឹងសំណួររបស់ដៃគូវិញចាអរគុណសលីងសម្រាប់សំណួរដើម្បីធានាឲ្យមានការទទួលបាននៅភាពជោគជ័យក៏ដូចជាធ្វើឲ្យបទពិសោធន៍របស់យើងនឹងធានាថាវាមាននៅភាពទទួលបាននៅការជោគជ័យនោះទី1គឺត្រូវយើងត្រូវរក្សាទឹកចិត្តទោះបីជាមានបញ្ហាអ្វីកើតឡើងក៏ដោយយើងត្រូវតែរក្សានៅផ្លូវចិត្តរបស់យើងហ្នឹងឲ្យបានល្អប្រសើរពីព្រោះថាផ្លូវចិត្តរបស់យើងហ្នឹងគឺពិតជាមានសារៈសំខាន់ខ្លាំងមែនទែនកាលណាយុវជនប្រុសស្រីគាត់មាននៅបញ្ហាផ្លូវចិត្តក៏ដូចជាយើងអាចហៅបានថាគឺជាជំងឺបាក់ទឹកចិត្តនោះពួកគាត់នឹងគ្មានកម្លាំងចិត្តនៅក្នុងការបន្តដំណើរទៅកាន់មុខបន្តទៀតឡើយទី2គឺត្រូវចេះទទួលស្គាល់ការពិតហេតុអីបានជាការទទួលស្គាល់ការពិតហ្នឹងគឺមានសារៈសំខាន់បានជាការទទួលស្គាល់ការពិតមានសារៈសំខាន់ហ្នឹងព្រោះថាកាលណាយុវជនប្រុសស្រីហ្នឹងមានការទទួលស្គាល់ការពិតនោះគាត់នឹងអាចអនុវត្តសមត្ថភាពចំណេះជំនាញរបស់គាត់ទទួលបានភាពជោគជ័យគាត់អាចបង្កើននៅភាពខ្លាំងរបស់គាត់និងបន្ថែមទៅលើចាក់បំពេញទៅលើចំណុចខ្វះខាតរបស់គាត់ដើម្បីឲ្យសមត្ថភាពរបស់គាត់នឹងកាន់តែប្រសើរឡើងទី3ហ្នឹងគឺទទួលយកបទពិសោធន៍ជុំពីមនុស្សជុំវិញខ្លួនគាត់ត្រូវបើកចិត្តឲ្យទូលាយថាអ្វីដែរដូចជាមនុស្សជុំវិញខ្លួនគាត់បានផ្ដល់ឲ្យហ្នឹងគឺយើងត្រូវទទួលយកដើម្បីយកមកអភិវឌ្ឍចំណេះជំនាញរបស់យើងឲ្យកាន់តែប្រសើរឡើងចាសសូមអរគុណអរគុណសលេងចាសសូមអរគុណបងស្រីព្រំសវណ្ណសម្រាប់ការឆ្លើយតបជាមួយនឹងសំណួររបស់បងស្រីមុតសលីងជាបន្តទៅទៀតតើបងស្រីមុតសលីងមានជាអត្តន័យនៅក្នុងការបំពេញបន្ថែមទៅលើចម្លើយរបស់សវណ្ណអត់អាចធ្វើការបំពេញបន្ថែមបានមានបងមាន
អរគុណសវ៉ាន់សវ៉ាន់និយាយបានល្អហើយក៏ឆ្លើយបានសឹងតែ 100% ហើយប៉ុន្តែនៅខ្វះចំណុចមួយដែលខ្ញុំចង់បន្ថែមទៅលើសំណួរចង់សួរចង់បន្ថែមទៅលើសំណួរដែលខ្ញុំមានសួរអញ្ចឹងខ្ញុំបានសួរទៅកាន់សវ៉ាន់ថាតើត្រូវធ្វើដូចម្តេចដើម្បីធានាថាការរៀនបន្តអនុវត្តបន្តរបស់យុវជនអាចផ្ដល់នៅបទពិសោធន៍ល្អបំផុតអញ្ចឹងសម្រាប់យុវជនគឺយើងដឹងហើយជាស្នូលមួយដ៏សំខាន់ខ្លាំងមែនទែនក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិរបស់យើងឲ្យកាន់តែមានភាពរីកចម្រើនអញ្ចឹងដើម្បីធានាថាការរៀនបន្តនិងអនុវត្តបន្តរបស់គាត់ទទួលបាននៅពិសោធន៍ល្អបទពិសោធន៍ល្អនឹងគឺយើងត្រូវតែយល់ដឹងឲ្យបានច្បាស់ថាគាត់រៀនហើយគឺគាត់ប្រកបជាយកអាចចំណេះដឹងដែលគាត់រៀននឹងទៅអភិវឌ្ឍមែនឬអត់អញ្ចឹងចំណុចនឹងគឺវា important ខ្លាំងមែនទែនសម្រាប់យុវជនដែលគាត់កំពុងតែរៀនបន្តធ្វើការងារបន្តពួកគាត់គឺជានិស្សិតអញ្ចឹងពាក្យថានិស្សិតម្នាក់គឺនិយាយថាប្រឡូកគ្រប់វិស័យទៅចោះក្នុងនាមខ្ញុំជាសិស្សប្អូនខ្ញុំអត់ទាន់បានចាក់ជ្រៅទៅលើសិស្សនិស្សិតទេប៉ុន្តែខ្ញុំអាចស្ដាប់តាមការសៀចៃរំលែកអំពីបទពិសោធន៍ដែលសិស្សនិស្សិតមួយចំនួនធ្លាប់ទៅចៃរំលែកអញ្ចឹងអាចធានាបានថាបើសិនជាចង់ឲ្យពួកគាត់ទទួលបានបទពិសោធន៍ល្អគឺរៀនទទួលយកអ្វីដែលខ្លួនឯងបានធ្វើក្នុងនាមជានិស្សិតគឺខ្ញុំជឿថាពួកគាត់ប្រឡូកខ្លាំងជាមួយនឹងការយល់ដឹងជ្រើសយកបទពិសោធន៍ការងារខាងក្រៅការងារខាងក្នុងទាំងសង្គមខាងក្រៅទាំងសង្គមខាងក្នុងគឺសិស្សនិស្សិតស្ទើតែថាអភិវឌ្ឍសមត្ថភាពរបស់គាត់ស្ទើតែទាំងស្រុងហ្មងព្រោះនិស្សិតរបស់យើងមាននិស្សិតក្រីក្រមាននិស្សិតអ្នកមានប៉ុន្តែនិស្សិតក្រីក្រនេះហើយគឺជាស្ពានក្នុងការធ្វើឲ្យពួកគាត់កាន់តែយល់ដឹងច្បាស់បំផុតនៅអ្វីដែលពួកគាត់កំពុងតែធ្វើអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេក្នុងការបំពេញចំពោះចម្លើយសម័នសូមអរគុណចាសសូមអរគុណបងស្រីមុតសលិននៅក្នុងការបំពេញជាមួយនឹងអត្តន័យបន្ថែមទៅលើសំណួររបស់ខ្លួនក៏ដូចជាទៅលើចម្លើយរបស់បងស្រីសវណ្ណជាបន្តទៅទៀតនឹងខ្ញុំក៏សូមតែវេទិកាសំណួរនេះជូនទៅកាន់បងស្រីព្រមសវណ្ណដើម្បីសួរទៅកាន់បងស្រីមុតសលិនវិញម្ដងអាចចាប់ដើមបានចាសអរគុណបងនេះខ្ញុំក៏មានមួយសំណួរចង់ចោទសួរទៅកាន់សលិនផងដែរគឺនេះខ្ញុំចង់សួរទៅកាន់គាត់ថាតើយុវជនគួរតែផ្លាស់ប្ដូរផ្នត់គំនិតបែបណាដើម្បីឲ្យគាត់មានការរីកចម្រើននៅក្នុងការរៀនបណ្ដាអនុវត្តបណ្ដាចា៎តើយុវជនគួរតែផ្លាស់ប្ដូរផ្នត់គំនិតបែបណាដើម្បីឲ្យការរៀនបណ្ដាអនុវត្តបណ្ដារបស់គាត់នឹងទទួលបាននូវភាពជោគជ័យចា៎សូមអរគុណបងស្រីព្រំសវណ្ណដែលចោតជាសំណួរសួរទៅកាន់បងស្រីមុតសលីនអាចសម្រួលអេរីយ៉ាបាត់បែនជាបន្តនឹងខ្ញុំក៏សូមទេវិតិកាជូនទៅកាន់បងស្រីមុតសលីនដើម្បីឆ្លើយតបជាមួយនឹងសំណួររបស់សវណ្ណវិញម្ដងអរគុណសវណ្ណសម្រាប់សំណួរមួយដ៏មានអត្ថន័យខ្លីហើយខ្លឹមខ្លាំងទៀតអត់ខ្លោចទេណាតើគ្នាអញ្ចឹងសវណ្ណសួរមកខ្ញុំថាតើយុវជនត្រូវផ្លាស់ប្ដូរផ្នត់គំនិតបែបណាដើម្បីឲ្យការរៀនបន្តអនុវត្តបន្តរបស់យើងទទួលបានភាពជោគជ័យអញ្ចឹងសម្រាប់ការផ្លាស់ប្ដូរផ្នត់គំនិតនឹងគឺថាផ្នត់គំនិតគឺតែងតែការគិតអញ្ចឹងយើងដឹងថាការគិតរបស់យើងពេលខ្លះយើងអាចគិតថារៀនបណ្ដើអនុវត្តបណ្ដើគឺជាចំណុចមួយដែលត្រូវសម្រាប់យើងក្នុងនាមជាយុវជនប៉ុន្តែបើជាមានផ្នត់គំនិតមកចង្ហៀងទៀតឬក៏សំឡេងពីខាងក្រៅមកចាក់ចូលក្នុងអាគំនិតរបស់យើងហ្នឹងថាការរៀនបណ្ដើអនុវត្តបណ្ដើវាមិនមែនជារឿងមួយដែលល្អហើយក៏មិនមែនជារឿងមួយដែលត្រឹមត្រូវដែរខ្ញុំគិតថាយើងគួរតែមិនបាច់រៀនបណ្ដើអនុវត្តបណ្ដើទេយើងគ្រាន់តែរៀនតាមមុខបានហើយអញ្ចឹងក៏មានផ្នត់គំនិតបែបហ្នឹងផ្នត់គំនិតក្នុងការផ្លាស់ប្ដូរផ្នត់គំនិតដើម្បីឲ្យរៀនបន្តអនុវត្តបន្តនឹងទទួលបាននូវភាពជោគជ័យក្នុងនាមយើងជាអ្នករៀនគឺយើងត្រូវដឹងអំពីខ្លួនឯងឲ្យច្បាស់ការយល់ដឹងអំពីខ្លួនឯងគឺយើងអាចបែងចែកនៅអ្វីដែលយើងស្រឡាញ់អ្វីដែលយើងចូលចិត្តនៅពេលដែលអ្នកទាំងអស់គ្នាចូលចិត្តនិងស្រឡាញ់គឺខុសគ្នាតែតោះគ្នាគុំចូលច្រឡំថាស្រឡាញ់និងចូលចិត្តដូចគ្នាអញ្ចឹងកាលណាដែលយើងស្រឡាញ់ទៅលើអីមួយគឺយើងព្យាយាមធ្វើឲ្យល្អបំផុតធ្វើឲ្យ perfectionist បំផុតដើម្បីទទួលបានវាប៉ុន្តែបើគ្រាន់តែយើងគ្រាន់តែចូលចិត្តវាទេអញ្ចឹងយើង
គ្រាន់តែចូលចិត្តរបស់មួយអញ្ចឹងយើងគិតថានឹងខ្ញុំចូលចិត្តអាចថ្ងៃស្អែកខ្ញុំមានសមត្ថភាពក្នុងការយកវាអញ្ចឹងថ្ងៃនេះយើងស្រឡាញ់យើងព្យាយាមធ្វើអីដែលយើងស្រឡាញ់សិនព្យាយាមធ្វើចេញពីសក្តានុពលព្យាយាមធ្វើចេញពីគេថាការច្នៃប្រឌិតណាច្នៃប្រឌិតរបស់វារបស់យើងនឹងគឺសំខាន់មែនទែនក្នុងការ exchange ផ្លាស់ប្ដូរនៅផ្នែកគំនិតរបស់យើងនឹងឲ្យយើងទទួលបាននៅអីដែលវាជោគជ័យនៅពេលដែលយើងរៀនបន្តយើងអនុវត្តបន្តអញ្ចឹងការរៀនបន្តអនុវត្តបន្តវាគឺជាកម្មចម្ដៅមួយដ៏សំខាន់ក្នុងការឆ្ពោះទៅរកភាពជោគជ័យនិងធ្វើឲ្យក្នុងយើងជាយុវជនខ្លាយទៅជាសសរទ្រូងដ៏រឹងមាំក្នុងការដឹកនាំនិងអភិវឌ្ឍសេដ្ឋកិច្ចជាតិឲ្យកាន់តែមាននៅកិត្តិយសនុភាពវិបុលភាពដ៏រុងរឿងសូមអរគុណសូមអរគុណបងស្រីមុតសលិនសម្រាប់ការឆ្លើយតបជាមួយនឹងសំណួររបស់បងស្រីសវណ្ណជាបន្តសវណ្ណអាចធ្វើការបំពេញបន្ថែមទៅលើអត្តន័យរបស់សំណួរក៏ដូចជាអត្តន័យនៃចម្លើយរបស់សវណ្ណសលិនបានអាចចាប់ផ្ដើមបានចាអរគុណបងក៏ដូចជាអរគុណទៅលើសលេងដែលគាត់បានផ្ដល់ចម្លើយដ៏មានអត្តន័យមួយនេះតែអ្នកខ្ញុំចង់បំពេញបន្ថែមនៅចំណុចខ្លះខ្លះបន្ថែមទៀតគឺដើម្បីឲ្យទទួលបាននូវភាពជោគជ័យយើងត្រូវតែផ្លាស់ប្ដូរផ្នែកគំនិតគឺត្រូវផ្លាស់ប្ដូរផ្នែកគំនិតពីផ្នែកគំនិតដែលអវិជ្ជមានមកជាផ្នែកគំនិតដែលវិជ្ជមានផ្លាស់ប្ដូរផ្នែកគំនិតអវិជ្ជមានខ្លាយទៅជាផ្នែកគំនិតវិជ្ជមានយ៉ាងដូចនេះទៅយើងត្រូវផ្លាស់ប្ដូរផ្នែកគំនិតអវិជ្ជមានដែលយើងធ្លាប់តែគិតថាយើងរៀនបដាអនុវត្តបដាយើងអត់មានការបែងចែកពេលវេលាច្បាស់លាស់ក៏ដូចជាមិនអាចទទួលបានជោគជ័យក្នុងជីវិតទេអាចថាមកពីមូលហេតុថាយើងជាស្ត្រីទុនខ្សោយជាជនពិការឬក៏ជាសិស្សានុសិស្សដែលជាក្មេងមានដូចថាបបិសោក្មេងខ្ចីអញ្ចឹងគាត់អាចផ្លាស់ប្ដូរផ្នត់គំនិតមកថាខ្ញុំអាចធ្វើបានខ្ញុំក៏ដូចជាយុវជនផ្សេងផ្សេងដែរខ្ញុំអាចធ្វើឲ្យវាជោគជ័យនៅក្នុងជីវិតផ្លាស់ប្ដូរផ្នត់គំនិតថាគេក៏អាចធ្វើបានខ្ញុំក៏អាចធ្វើបានទទួលយកទាំងចំណុចដែលខ្វះខាតដើម្បីបំពេញបន្ថែមក៏ដូចជាជួយអភិវឌ្ឍកសាងសមត្ថភាពរបស់យើងនឹងឲ្យកាន់តែប្រសើរឡើងបន្ថែមពីលើទៀតពីព្រោះថាមនុស្សម្នាក់ៗគឺតែងតែមាននៅចំណុចខ្វះខាតប៉ុន្តែយើងត្រូវតែបំពេញបន្ថែមដើម្បីឲ្យមានការរីកចម្រើននិងលូតលាស់បន្ថែមទៀតមិនមែនថាអ្វីដែលយើងធ្វើទាំងអស់ហ្នឹងគឺវាជារឿងដែរត្រូវតែបរាជ័យទេទោះតែយើងសាកទើបយើងនឹងថាវាទទួលបានជោគជ័យឬក៏អត់ចាស់សូមអរគុណបាទអរគុណដល់កាន់ប្រមព្រំសវណ្ណដែលបានចាប់បំពេញបន្ថែមទៅលើសំណួររបស់បងប្អូនបាទជាបន្តក៏សូមអរគុណបងប្អូនទាំងពីររូបផងដែរដែលបានឆ្លងកាត់ដំណាក់កាលទាំងពីរដំណាក់កាលដោយជោគជ័យ